សូមជម្រាបសួរគុនប្រោនទាំងអស់គ្នាតាមម្ដាយ Facebook និង YouTube សូម៥ទានពថ្ងៃនេះជាថ្ងៃច័ន្ទទី7ខែ11ឆ្នាំ2022សូម៥ទានព៥ទានពបន្តតាមយើងក៏បានរៀនចប់ព្រះកម្ពីបេត្រូទី1ទី2ហើយថ្ងៃនេះយើងចូលទៅក្នុងព្រះកម្ពីយូហានទី1ម្ដងអមែនអរគុណប្រោន ស so, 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 like, ូមព្រះពទានពសូមសំរុំចិត្តអធិដ្ឋានដើម្បីតួព្រះពព្រះអង្គនៅថ្ងៃនេះអាមែនអបាព្រះបូជាដាដល់កូននរឋានសួរដល់គុំពុទ្ធអើយគុណសំអព្រះគុណព្រះអង្គគុណសំអព្រះគុណទ្រង់ដែលផងបានរៀបចំថ្ងៃនេះសម្រាប់កូនថ្ងៃនេះជាថ្ងៃព្រះពថ្ងៃនេះជាថ្ងៃដែលកូនយកចិត្តជំនះសម្រាប់នគរឋានសួរ គន់អរគុណព្រះអង្គនៃនំប៉ាំងជីវិតគន់អរគុណព្រះអង្គនៃព្រះបន្ទូលឫសគន់អរគុណព្រះអង្គនៃព្រះបន្ទូលខាងឯប្រលឹងវិញ្ញាណគន់អរគុណព្រះអង្គក្នុងប្រណិមនឹងព្រះគុណដ៏គួមផត់គឺព្រះម្ចាស់ព្រះយេស៊ូគ្រីសសូមព្រះអង្គបំភ្លឺគូនតាមរយៈព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គមានព្រះបន្ទូលតាមរយៈហោរារបស់ព្រះអង្គសូមព្រះអង្គបាក់សំដែងតាមរយៈហោរារបស់ទ្រង់សូមឲ្យគូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំ consume ញ៉ៃពេលវេលានេះទូលថ្វាយក្នុងប្រណីមនិងប្រគន់ដល់ព្រះពុម្ពផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនសូមព្រះទានពរទាំងអស់គ្នាហាឡេលូយ៉ាហាឡេលូយ៉ាសូមបើកទៅក្នុងតំព័រ1585យូហានសម្បត្តិយូហានសម្បត្តិទី1អាម៉ែនអអគុណប្រងអគុណប្រងសូមស្តាប់ អះឡេលួយរីឯសិកដែលមានតាំងពីដើមមកដែលយើងខ្ញុំបានលឺហើយភ្នែកបានឃើញក៏បានមើលហើយដៃបានបះពាល់ខាងអែព្រះបន្ទូលនៃជីវិតអ வை ដែលធ្លាប់រៀនអ வை ដែលធ្លាប់លឺអ வை ដែលធ្លាប់ឃើញអដែលពាល់មានថាធ្លាប់ដាល់រស់រៀនមានជីវិតជាមួយនឹងអឺព្រះយេស៊ូវធ្លាប់ភ្លក់រសជាតិធ្លាប់ព្រះអង្គណែនាំផ្តល់ធ្លាប់ទទួលទានអាហារជាមួយលក្ខណលក្ខអញ្ចឹង ការដកពិសោធន៍របស់យូហានពិតព្រះដ៏ជាជីវិតទ្រង់បានលេចមកហើយយើងខ្ញុំបានឃើញទ្រង់ក៏ធ្វើជាទីបន្ទាល់ប្រាប់ដល់អ្នករាល់គ្នាពីជីវិតដ៏នៅដ៏រសអកាលជីណិតដែលពីដើមស្ថិតនៅនឹងព្រះវរបិតាហើយបានលេចមកឲ្យយើងខ្ញុំឃើញអញ្ចឹងពីដើមជីវិតអកាលជីណិតមានតែនៅជាមួយព្រះវរបិតាទេ ណ៎ជីវិតអស់កាលជិនិកយ៉ាងឃើញហើយព្រះវរបិតាព្រះរាជបុត្រាណ៎ហើយនឹងព្រះបន្ទូលគឺមានជីវិតអស់កាលជិនិកឥឡូវហ្នឹងព្រះរាជបុត្រាហ្នឹងបានលេចមកហើយអញ្ចឹងបានឃើញហើយខ្ញុំបានស្គាល់ហើយហើយបើជីវិតអស់កាលជិនិកនៅជាមួយព្រះអង្គបានលេចមកឲ្យយើងមានន័យថាយើងនឹងផ្លួចជីវិតអស់កាលជិនិកដែរអមែនយើងនឹងផ្លួចជីវិតអស់កាលជិនិកដែរដូច្នេះសេចក្តីដែលខ្ញុំបានឃើញហើយលើនោះ យើងខ្ញុំប្រាប់មកអ្នករាល់គ្នាដើម្បីឲ្យអ្នករាល់គ្នាមានសេចក្តីប្រកបនឹងយើងខ្ញុំដែររីឯសេចក្តីប្រកបរបស់យើងខ្ញុំនោះគឺប្រកបនឹងព្រះវរបិតាហើយនិងព្រះយេស៊ូវគ្រីស្ទជាព្រះប RETURNTRANSFER អញ្ចឹងមានតំណែងតំណងជាមួយនឹងព្រះវរបិតាជាមួយនឹងព្រះប RETURNTRANSFER មិនមែនហើយយើងដឹងជាអង្គតែមួយប៉ុន្តែទួលនីតិខុសគ្នាថាវាដូចជា3អង្គ រ <coughs> ូមគ្នាតែមួយដោយយើងកាយប្រលឹងហើយនឹងវិញ្ញាណដូចស្ន odal យើងខ្ញុំក៏សេសេចក្តីទាំងនេះផ្ញើមកអ្នករាល់គ្នាដើម្បីឲ្យសេចក្តីអំណររបស់អ្នករាល់គ្នាបានពោពេញឡើងដើម្បីឲ្យពួកជំនុំកូនប្រអងជាអ្នកស្លាញ់ព្រះអង្គបានទៅទូពរពោអវ័យដែលជាការដកពិសោធន៍ជាទីបន្ទាល់ជាស្មរបន្ទាល់រស់របស់ព្រះអង្គព្រះយេស៊ូវគ្រីស្ទបានមកដល់ពួកគេនឹងអាមែន អប្រាមនេះជាដំណឹងដែលយើងខ្ញុំបានឮពីត្រង់ហើយក៏ប្រាប់មកអ្នករាល់គ្នាគឺថាព្រះត្រង់ជាពន្លឺភ្លឺគ្មានសេចក្តីងងឹតណានៅក្នុងត្រង់សោះអាមែនចឹងគ្មានអំពើបាបនៅជាមួយព្រះអង្គគ្មានអំពើទុច្ចរិតណានៅជាមួយត្រង់ទេគឺព្រះអង្គជាពន្លឺភ្លឺសត់សាទអាមែនបើសិនជាយើងរាល់គ្នាថាយើងមានសេចក្តីប្រកបនឹងត្រង់តែដើរក្នុងសេចក្តីងងឹតវិញ នោះឈ្មោះថាកុហកហើយមិនប្រព្រឹត្តតាមសេចក្តីប្រតិអាមែនអបងសន្តិយើងរកគ្នាមានសេចក្តីប្រកបជាមួយព្រះអង្គតែដើរក្នុងសេចក្តីងឹតនោះឈ្មោះថាយើងកុហកណាមានកូនព្រះអង្គច្រើនណាស់រងថ្ងៃនេះគេអួតអាងថាជឿព្រះយេស៊ូថាមានតំណែងតំណងជាមួយនឹងព្រះអង្គចេះនិយាយភាសាដទៃ បន្ទាយគេអត់ប្រព្រឹត្តតាមចឹងយើងអាចរាប់ថាគេកុហកហើយបើគេកុហកគេមិនធ្វើតាមព្រះមានន័យថាគេធ្វើតាមឲ្យមួយទៀតគេបំរើនគរមួយទៀតមិនមែននគរព្រះទេគឺបំរើនគរអរៈពីព្រោះយើងមិនអាចគ្រាន់តែយើងមិនអាចនិយាយថឹងខ្ញុំមានតំណាក់តំណងជាមួយនឹងព្រះ យើងមិនអាយងាយចឹងទេបើយើងមានទំនាក់ទំនងជាមួយនឹងព្រះប្រកបណាស់យើងនឹងធ្វើត្រូវដើរត្រូវមាត់យើងចិត្តយើងអាកប្បកិរិយាយើងច្បាស់ជិះដើរតាមស្របតាមបំណងព្រះទេនេះព្រះប៉ុន្តែបើសិនជាមាត់យើងនិយាយថាខ្ញុំជាព្រះខ្ញុំចេះនិយាយភាសាដតេយហើយជីវិតរស់នៅរបស់យើងពោពេញទៅដោយអំពើបាប គេប្រមាថគ្នានេះខឹងណាអួតខ្លួនកុហកបោកប្រាស់អញ្ចឹងយើងមិនបានបំរើនគរព្រះទេអញ្ចឹងមានអ្នកជឿព្រះយេស៊ូវអ្នកគ្រីស្ទៀនច្រើនណាស់ដែលគាត់កុហកដែលគាត់បំរើនគរអរៈមិនមែនបំរើនគរព្រះហើយគាត់អួតអាងថាមានដំណាក់ដំណងជាមួយនឹងព្រះ បន្ទាយសេចក្តីពិតអត់មាននៅក្នុងគាត់ទេគឺគាត់កុហកបោកប្រាស់។អាមែនអញ្ចឹងពេលណាយើងដឹងយើងត្រូវតែដកថយពីពួកទាំងនោះ។អញ្ចឹងពេលណាយើងដឹងថាអោពួកគេកុហកបោកប្រាស់ហើយយើងនៅស្អីទៀតបើគេមិនព្រមកែសោះយើងអាចត្រូវចូលរួមចំណាយទេអាចត្រូវរួមតុកជាមួយទេមិនត្រូវរួមចំណាយជាមួយនឹងពួកគេទេណាអញ្ចឹងបើគេមិនចេញយើងដកខ្លួនចេញ ឲ្យវាដាច់ស្រាច់យូហានទី1ចំពុក1ខ6ម្ដងទៀតបើមិនជាយើងរកគ្នាយើងមានសេចក្តីប្រកបនឹងត្រង់មានថាបើយើងមានទំនាក់ទំនងល្អជាមួយនឹងព្រះត្រង់ជាពលលឺអត់មានបាបសោះអត់មានងឹតសោះអូខេតែដើរក្នុងសេចក្តីងឹតវិញនោះឈ្មោះថាយើងកុហកហើយមិនប្រព្រឹត្តតាមសេចក្តីពិតទេអញ្ចឹងមើលខ្លួនឯងទៅកូនបង តែយើងរស់ថ្ងៃនេះតែយើងប្រកបជាមួយនឹងព្រះអង្គហើយតែយើងដើរតាមព្រះអង្គឬក៏អត់បើយើងអួតអាងថាខ្ញុំមានទំនាក់ទំនងជាមួយនឹងព្រះហើយក្នុងលោកីនេះយើងដើរបែបជាលក្ខណៈមួយដូចមនុស្សធម្មតាដូចជាមនុស្សលោកីធម្មតានោះយើងអត់មានការប្រកបជាមួយនឹងព្រះទេអញ្ចឹងបើសិនយើងសម្រេចចិត្តដើរតាមធ្វើតាមព្រះអង្គគឺគួរតែឆ្លុំអញ្ចឹង អឺពីការងិលក្នុងជីវិតរបស់យើងអូខេតែបើយើងរកគ្នាដែរក្នុងពលលឺវិញដូចជាទ្រង់ក៏គង់ក្នុងពលលឺដែរនោះយើងមានសេចក្តីប្រកបនឹងគ្នាទៅវិញទៅមកហើយព្រះលោហិតនៃព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃទ្រង់ក៏សំអាតយើងរកគ្នាពីគ្រប់អំពើបាបទាំងអស់អញ្ចឹងបើសិនយើងនៅក្នុងពលលឺយើងនៅជាមួយព្រះអង្គប្រកបគ្នាអញ្ចឹងប្រកបដល់ព្រះអង្គនឹងលាងសំអាតយើង ហើយយើងរមែងតែធ្វើត្រូវដើរត្រូវស្របតាមដំណឹងព្រះទេនីព្រះយើងចេះអត់ធ្មត់យើងចេះស៊ូទ្រាំយើងចេះអឺយើងត្រូវឆ្លោះបញ្ចាំងជីវិតព្រះយេស៊ូវឲ្យគេឃើញប៉ុន្តែបើសិនតែយើងអួតគេថាអឺខ្ញុំអ្នកជឿព្រះហើយជីវិតយើងនៅតែជេរប្តីវាយកូនហើយមានពាក្យអសរោះអឺរោស៊ីมันត្រឹមត្រូវ ហើយយើងអួតហើយយើងច្នាក់ជឿព្រះយេស៊ូវនោះធ្វើឲ្យនគរព្រះដល់អបអូនហើយអូខេហើយដូចនេះត្រូវប្រែព្រួលយើងត្រូវមើលអ្នកខ្លះពូកែនយគូហត់ណាយើងត្រូវដកខ្លួនយើងចេញពីពួកគេហ្នឹងអូខេយើងត្រូវដកខ្លួនចេញបើគេមិនព្រមចេញពីយើងយើងដកខ្លួនយើងចេញពីគេអូខេយើងមិនមែនស្អប់គេទេដោយសារគេមិនព្រមប្រែចិត្ត ហើយយើងអត់ត្រ e, ូវមានសិក្តីប្រកបណាមួយជាមួយនឹងមនុស្សជជេះទៅតឹងក្បាលរឹងមិនព្រមប្រែខ្លួននោះទេប្រងឲ្យយើងមែនមនុស្សយើងខុសអូខេខ្ញុំទៅទូរស័ព្ទព្រះកតรงជ្រៀបប៉ុន្តែមនុស្សដែលជជេះមិនព្រមប្រែខ្លួនមិនព្រមផ្លាស់ប្ដូរមិនព្រមដូរចរិតយើងអត់ត្រូវស្ ائب គប់ទេអ្នកគំភ្លេចថាមនុស្សដែលយើងស្ ائب គប់យើងត្រូវតែមើល ហើយអ្នកណាដែលនៅជាមួយមនុស្សម្នាក់ល្អរមែងតែធ្វើកម្មមិនល្អជាមួយអញ្ចឹងដើម្បីកុំឲ្យមានបាបយើងដកខ្លួនយើងចេញឲ្យផុតពីមនុស្សប្រភេទនោះទៅមិនមែនដោយសារយើងស្អប់គេទេគឺដោយសារគេមិនព្រមប្រែចិត្តគេយល់សេចក្តីពិតគេដឹងប៉ុន្តែគេមិនព្រមប្រែចិត្តបើគេមិនព្រមប្រែចិត្តទេយើងត្រូវដកถอยដកខ្លួនយើងចេញពីចេញពីគេខ7ម្ដងទៀតអូខេសូមស្ដាប់មែនទេ តែបើយើងរកគ្នាដើរក្នុងពន្លឺវិញដូចជាត្រង់ក្នុងពន្លឺដែរនោះយើងមានសេចក្តីប្រកបគ្នាទៅវិញទៅមកហើយព្រះលោកហិតនៃព្រះយេស៊ូគ្រីស្ទជាព្រះពេជ្របត្រានៃត្រង់ក៏សម្អាតយើងរកគ្នាពីគ្រប់អំពើបាបទាំងអស់អញ្ចឹងបើសិនជាយើងដើរក្នុងពន្លឺប្រកបណាស់ព្រះអង្គនឹងលុបលាងយើងបើយើងដើរនៅក្នុងពន្លឺប្រកបណាស់ព្រះអង្គនឹងបោះសម្អាតយើងឲ្យស្អាតហើយការដែលព្រះអង្គសម្អាតនោះ ប្រកបណនឹងឆ្លោះបញ្ចាំងចេញមកឲ្យយើងឃើញតាមរយៈមាត់សម្ដីចរិតអាកប្បកិរិយារបស់យើងនោះឯង។អាមែនអញ្ចឹងមានអ្នកគ្រីស្ទៀនច្រើនណាស់ដែលមិនបានឆ្លោះបញ្ចាំងអញ្ចឹងមានន័យថាគាត់ក៏បានប្រកបគ្នាប្រកបជាមួយនឹងព្រះអង្គគាត់ក៏បានរស់នៅក្នុងពន្លឺដើរនៅក្នុងពន្លឺដោយព្រះយេស៊ូវទេអញ្ចឹងអស់អ្នកណាដែលដើរនៅក្នុងពន្លឺព្រះយេស៊ូវដើរជាមួយព្រះអង្គចិត្តស្និត ប្រងរបស់សម្អាតលាងហើយចរិតអាការកេត្យាគេនឹងឆ្លោះបញ្ចាំងជីវិតរបស់ព្រះយេស៊ូវចេញមកយើងឃើញ។អាមែន?អរមេន។បងទានប៉ុប។បើសិនជាយើងថាយើងគ្មានបាបសោះនោះឈ្មោះថាយើងបញ្ឆោតដល់ត្រង់ហើយសេចក្តីពិតមិនស្ថិតនៅក្នុងខ្លួនក្នុងយើងទេ។ណាអញ្ចឹងយើងដឹងហើយមនុស្សទាំងអស់គ្នាសុទ្ធតែជាអ្នកមានបាបសុទ្ធតែអ្នកធ្វើខុស ប៉ុន្តែមានអ្នកដែលកែខំប្រឹងកែមានអ្នកមិនព្រមកែអញ្ចឹងបើយើងថាំងខ្ញុំគ្មានបាបស្អោះយើងខ្លាយទៅជាមនុស្សកុហកហើយរឿងធ្ងន់ជាងនឹងទៅទៀតយើងចោតប្រកាសថាប្រម្អងព្រះយេស៊ូវកុហកដែរអញ្ចឹងអត់មានម្នាក់អឺអត់មានបាបទេម្នាក់ម្នាក់ subset តែមានបាបទាំងអស់ ប៉ុន្តែបើគេដឹងថាខ្លួនគេមានបាបគេស្វែងរកព្រះយេស៊ូវឃើញគេរសនៅក្នុងពន្ធលឺព្រះអង្គលុបលាងគេឲ្យស្អាតហើយជីវិតយើងឆ្លោះបញ្ចាំងឲ្យគេឃើញព្រះយេស៊ូវទោះបីជាដឹកដើរឆោអង្គុយយើងត្រូវធ្វើទីបន្ទាល់ពីព្រះយេស៊ូវឲ្យគេមកយើងគេសរសើរដល់ព្រះយើងគេថាអូនេះសំជាអ្នកជឿព្រះអូនេះសំជាអ្នកអឺជឿព្រះយេស៊ូវមែនអីអ្នកជឿព្រះយេស៊ូវល្អណាស់ មានចរិតល្អអាកាប់កេរ្តិយាល្អយើងមិនអាចថ្វាយមិនគុំប្រអងហើយបတ်ព្រះកម្ពីចោលពឹបវាយកូនវាយប្តីវាយប្រពន្ធជេរគ្នាពេញដងហើយយើងថែអ្នកជឿព្រះយេស៊ូគឺគ្មានពន្លឺទេណាអញ្ចឹងឲ្យឆ្លុបចាំងចេញពីមាត់អាកាប់កេរ្តិយាចរិតរឹកពីយើងទាំងអស់អូខេអ្នកខ្លះគេអត់ធ្វើឲ្យឃើញទេអ្នកខ្លះគេជឿព្រះយេស៊ូប៉ុន្តែ ទៅលេងលបែងអីចឹងទៅស្ងាត់ស្ងាត់អត់មានអ្នកដឹងអីឬក៏ទៅលួចស៊ីผักនៅកន្លែងណាស្ងាត់ស្ងាត់ទាំងទៅអត់មានមនុស្សដឹងអីទោះបីជាគ្មានមនុស្សណាដឹងខ្លួនឯងដឹងព្រះដឹងអញ្ចឹងมันអាចដើរនៅក្នុងពន្លឺផងហើយប្រព្រឹត្តងឹតផងទេมันអាចទេហើយបើយើងនៅក្នុងពន្លឺពុតប្រកាត់ប្រាំងបោកសម្អាតយើងហើយយើងខ្លាយទៅជាបកុលមួយ ដែលភ្លឺស្វាងស្អាតអឺអត់មានអំពើបាបមិនប្រព្រឹត្តអំពើបាបអាមែនកោ9បើយើងលុនតួបាទវិញនោះត្រង់មានព្រះハរតីស្มาะត្រង់ហើយសុចរិតប្រយោជន៍និងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពីទុច្ចរិតអំពើទុច្ចរិតទាំងអស់ផងញាតិណាក៏ក៏មានបាប ព្រណ្ដែប្រងសបផាតេឲ្យយើងលុនតួចឹងអស់អ្នកណាដែលលុនតួប្រងនឹងលប់លៀងបាបនឹងធ្វើទៅអាមែនគ្រាន់តែធ្វើទៅបើយើងថាយើងមិនដែលធ្វើបាបសោះនោះឈ្មោះថាធ្វើឲ្យត្រង់ជៀនទៅជៀនអ្នកកុហកឲ្យវិញហើយព្រះបន្ទូលមិននៅក្នុងយើងតិចឹងអ្នកណាដែលកុហករមែងតែកុហកជាវិស័យកុហកព្រះវិញបោះសត អត really ់ម no ានសេចក្តីពិតទេនៅក្នុងគេអត់មានសេចក្តីពិតទេមនុស្សប្រភេទនោះត្រូវដកខ្លួនចេញពីគេកុំស ائب គប់កុំចូលរួមតឹកជាមួយគេថាគេជាអ្នកគ្រីស្ទៀនដែរតាអ្នកគ្រីស្ទៀនត្រូវតែប្រែប្រួលអ្នកគ្រីស្ទៀនមិនត្រូវដើរក្នុងសេចក្តីងងឹតទៀតទេនេះគ្រីស្ទៀនអ្នកអ្នកជឿព្រះយេស៊ូត្រូវតែមានការប្រែប្រួលត្រូវតែប្រែប្រួល មិនត្រូវរសនៅក្នុងងងឹតផងពុនលឺផងមិនត្រូវបំរើព្រះផងអរៈផងនោះឲ្យច្បាស់លាស់ឲ្យច្បាស់លាស់អាមែនឲ្យច្បាស់លាស់អញ្ចឹងយូហានទី1ចំពុក1សេចក្តីសង្ខេបគឺថាព្រះអង្គជាពុនលឺយើងរសនៅក្នុងពុនលឺពុនលឺព្រះអង្គនឹងលាងបាបយើងពុនលឺព្រះអង្គនឹងបំភ្លឺយើង យើងលែងមានចរិតអកัปកិរិយាដោយពីមុនទៀតហើយត្រូវមានការប្រែប្រួលផ្លាស់ប្ដូរយើងលែងមានអកัปកិរិយាដូចពីមុនយើងឈប់ដើរផ្លូវចាស់យើងដើរផ្លូវពន្លឺយើងត្រូវឆ្លោះបន្លាំងឲ្យគេឃើញអូខេព្រះទានពោមកក្រាស់ព្រះទានពោប្រសិង្ឃអូខេហាឡេលួយាអរគុណព្រះទានពោវ៉ាន់សុនស៊ូហ៊ីង សូមហៀងអូខេបងតានពូទាំងអស់គ្នាក្នុងប្រណាមព្រះយេស៊ូគ្រីសអាមែនពរសុខបងតានពូរីជបងតានពូអូខេទាំងសំមัติទី1របស់យូហាននិយាយអំពីព្រះជីវពលឫបើយើងຮູ້នៅក្នុងពលឫពុតប្រកាសគឺប្រកាសណាស់គឺប្រកាសណាស់គឺប្រកាសណាស់យើងត្រូវដូរចរិតអកកម្មកេរិយា ແມ uh, oh, nah. uh, ່ນកូនប្រអងថ្ងៃអាទិត្យច្រៀងសរសើរដល់កາງប្រអងថ្ងៃផ្សេងទៀតច្រៀងសរសើរអរអូនបងអូនបងណាអឺវាអត់ទាន់មានការប្រែព្រួលទេអឺມັນអាចច្រៀងការ៉ាអូខេអូនបងផងបំរើអរផងហើយគេអ្នកខ្លះគេថឹងក៏បត់ចម្រៀងនឹងប៉ះពាល់ដែរមិនពេលណាយើងច្រៀងអូនបងអូនបង អឺគឺវាបំរើនគរៈអត់បានបំរើអឺនគរព្រះទេណាប្រំទៀនពោភីភិនុតអញ្ចឹងកូនប្រងខ្លះមួយចំនួនអត់យល់ថាអ្វីទៅតែជាបាបទេគេស្មានថាអឺជឿព្រះហើយអាចធ្វើអីបានតាមចិត្តអញ្ចឹងគេអត់ទាន់ចេះបែកចែកបាបគេអត់ទាន់យល់អញ្ចឹងគេអត់ទាន់รู้នៅក្នុងពុទ្ធឫទេ ហើយបើអត់ទាន់នោះនៅក្នុងពលឹងមានន័យថាគេនៅក្នុងងងឹតបើគេនៅក្នុងងងឹតមានន័យថាគេអត់បានសង្គ្រោះបន្តែមាត់គេនិយាយថាខ្ញុំជឿព្រះហើយចំពោះគេគឺថាខ្ញុំគ្រាន់តែជឿប៉ុណ្ណោះខ្ញុំនឹងបានសង្គ្រោះបើណៃជឿដូចឆ្នាំជឿទៀតតើបើជឿដូចឆ្នាំជឿទៀតតើចំពោះ Holy Spirit Generation អតិគឺសេចក្តីជំនឿបូកនឹងការប្រព្រឹត្តខំប្រឹងមិនមែន គ្រាន់តែជាប៉ុណ្ណោះទេมันមែនទេអញ្ចឹងបើសិនជាយើងជឿព្រះហើយຮູ້ក្នុងពលិលហើយយើងមិនអាចច្រៀងបត់សរសើរព្រះហើយច្រៀងបត់លោកីយ៍បានទេយើងមិនអាចជឿព្រះហើយទៅធ្វើបុណ្យ Halloween នោះទេវាមិនទំនងវាអត់បានបំភ្លឺវាអត់បានຮູ້នៅក្នុងពលិលទេយើងមិនអាចជឿព្រះហើយຮູ້នៅក្នុងពលិលហើយហើយ អកកម្មកិរិយាយើងសតតែជាអកកម្មកិរិយាអាក្រក់ជាងអកកម្មកិរិយាលុក័យទៅទៀតมันអាចទេអញ្ចឹងព្រះអង្គថាលុនតួបាបទៅព្រះអង្គនឹងអត់ទុះបាបឲ្យលុនតួបាបទៅព្រះអង្គនឹងលៀងយើងហើយបើយើងលុនតួបាបហើយលៀងហើយយើងស្អាតហើយយើងខំប្រឹងប្រព្រឹត្តត្រូវដល់ទៅកុំប ндай ប ндай កុំប ндай ប ндай តាមសាច់ឈាមទៀត យូហានទី1ចំពုပ်2តំព័រ1585សោមប្រងគងជួយកូនតូចតូចរាល់គ្នាអើយដែលខ្ញុំសរសេរសេចក្តីទាំងនេះផ្ញើមុននោះមកនោះដើម្បីកុំឲ្យអ្នករាល់គ្នាធ្វើបាបទៀតតែបើសិនជាអ្នកភ្លាត់ណាភ្លាត់ធ្វើបាបវិញនោះយើងមានព្រះដ៏ជាមួយដ៏ជាជំនួយមួយអង្គហើយដែលត្រង់គងនៅចំពោះព្រះវរបិតាគឺព្រះយេស៊ូវគ្រីស្ទជាព្រះដ៏សុចរិត កូនតូចតូចហ្នឹងគឺអ្នកដែលមានចំនឿថ្មីអ្នកដែលមានចំនឿថ្មីអ្នកដែលខ្ជិលព្រះបន្ទូលអត់តន់យល់ទៅធ្វើបន់ថ្មីថ្មីធ្វើបន់ជាមួយទឹកថ្មីថ្មីគាត់មិនតន់ច្បាស់ក្មេងតូចតូចរាល់គ្នាអើយបើមិនជីផ្លាត់មានន័យថាម៉េចច្បាស់ជីផ្លាត់ហើយបើមិនជីបើមិនជីផ្លាត់អញ្ចឹងបើមិនជីខោ យើងមានលោហិតព្រះយេស៊ូវយើងមានព្រះអង្គដែលជាជំនួយយើងមានព្រះវិញ្ញាណបរិសុទ្ធទ្រង់ជួយចាំជំនួយយើងក្នុងការងារលុនតួបាបព្រះអង្គរងចាំយើងលុនតួលោហិតព្រះអង្គមានហើយការសក្កុតរបស់ទ្រង់ធ្វើហើយរងចាំដែលយើងលុនតួហើយលោហិតនោះនឹងលុបលាងយើងមិនមែនយើងដើរធ្វើខុសដើរធ្វើបាបហើយលោហិតព្រះអង្គលុបលាងយើងដោយស្វាយប្រវត្តិនោះទេគឺលុនតួ រោងចំយើងលុនទួលោហិតនៅទីនោះហើយរោងចំយើងយកលោហិតនោះមកលៀងលោហិតដម្កល់ຕົកហើយរោងចំយើងលុនទួចឹងកូនទូចៗអ្នកដែលជឿថ្មីអ្នកដែលដែលជឿថ្មីបើសិនជាភ្លួតក្នុងប្រការណាមួយច្បាស់ជាភ្លួតហើយយើងថ្មីយើងជឿថ្មីលុនទួទៅលោហិតព្រះយេស៊ូគ្រប់គ្រាន់ក្នុងការលុបលាងបាបយើង អាម៉ែនតែត្រង់ជាដងវាយទូននឹងบาปយើងរាល់គ្នាមិនត្រឹមតែบาปរបស់យើងរាល់គ្នាតែប៉ុណ្ណោះគឺบาปរបស់លោកីយ៍ទាំងមូលអ្នកណាក៏ដោយដែលនៅលើផែនដីនេះដឹងខ្លួនខុសលុនទួบาปទៅព្រះអងនឹងលប់លៀងយើងហើយគ្មានកន្លែងណាដែលព្រះអងមើលមិនឃើញទេកុះកលរនេះក៏ព្រះអងមើលឃើញអ្នកនៅក្នុងត្រង់សេក៏មើលឃើញអ្នកនៅនៅក្រោមទឹកក៏មើលឃើញអ្នកនៅក្នុងដីក៏មើលឃើញអ្នកនៅក្នុង ទីរូងភ្នំណាក៏ព្រះអង្គមើលឃើញដែរអាមែនយើងរកគ្នាដឹងថាយើងស្គាល់ត្រង់ដោយសារសេចក្តីនេះគឺដោយសេចក្តីកាន់តាមបញ្ញត្តិរបស់ត្រង់កាន់តាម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 ព្រះអង្គទានពូដុកទ័រប្រឋមព្រះអង្គទានពូកាន់តាមកាន់តាមមិនមែនគ្រាន់តែជឿទេយើងស្គាល់ព្រះដោយសារយើងកាន់តាម បើតាមយើងមិនអាចស្គាល់ព្រះហើយប្រងើយកន្តើយទេយើងមិនអាចទៅព្រះវិហារ2ម៉ោងហើយចូលកาราអូខេច្រៀងអូនបងអូនបងនោះទេអញ្ចឹងយើងស្គាល់ព្រះតែយើងរាល់គ្នាដឹងខកបីម្ដងទៀតយើងរាល់គ្នាដឹងថាយើងស្គាល់ត្រង់ដោយសារសេចក្តីនេះសេចក្តីអីគេគឺដោយយើងកាន់តាមបញ្ញត្តិរបស់ត្រង់ធ្វើម៉េចឲ្យយើងស្គាល់បញ្ញត្តិរបស់ត្រង់ លុះត្រាតែយើងអានព្រះបន្ទូលរៀនព្រះបន្ទូលស្ដាប់ព្រះបន្ទូលមើលព្រះបន្ទូលអានព្រះបន្ទូលប្រកបគ្នាថ្ងៃសុកថ្ងៃសៅថ្ងៃអាទិត្យរៀនស្ដាប់មេរៀនតាក់ទងនឹងព្រះបន្ទូលទៅនៅនឹងដឹងបញ្ញត្តិរបស់ព្រះអង្គច្បាប់របស់ទ្រង់យើងមិនអាចទុកព្រះគម្ពីរចោលទេបើបងប្អូនចង់ស្គាល់បញ្ញត្តិ ស្គាល់ច្បាប់ស្គាល់បេះដូងស្គាល់ព្រះបងប្អូនត្រូវតែរៀនព្រះបន្ទូលអានព្រះបន្ទូលសួរនោមអាមែនក៏បីដដដែរយើងរាល់គ្នាដឹងថាយើងស្គាល់ត្រង់អញ្ចឹងអ្នកដែលចង់ស្គាល់ត្រង់តើតតែរៀនព្រះបន្ទូលអូខេយើងរាល់គ្នាដឹងថាយើងស្គាល់ត្រង់ដោយសារសេចក្តីនេះ គឺដោយយើងកាន់តាមបញ្ញត្តិរបស់ត្រង់អ្នកណាដែលថាបានស្គាល់ត្រង់តែមិនកាន់តាមបញ្ញត្តិត្រង់ទេអ្នកនោះឈ្មោះថាជាអ្នកកុហកហើយសេចក្តីពិតមិននៅក្នុងអ្នកនោះឡើយអញ្ចឹងកុំឲ្យជឿថាងគ្រាន់តែជឿប៉ុណ្ណោះបានសង្គ្រោះបើយើងបានសង្គ្រោះហត់ស្គាល់ព្រះផងហ្នឹងហើយធ្វើម៉េចបានសង្គ្រោះបើយើងអត់ធ្វើតាមព្រះអង្គផងហ្នឹងធ្វើម៉េចចូលទៅក្នុងនគរព្រះបើយើងមិនធ្វើ បំណងព្រះハតេនីព្រះមិនមែនអស់អ្នកណានដែលនិយាយថាព្រះអង្គហើយប្រងងៃនឹងចូលទៅក្នុងនគរព្រះបាននោះទេគឺអស់អ្នកណានដែលធ្វើតាមបំណងព្រះハរតេីនៃព្រះវរវិតាវិញអញ្ចឹងបំណងព្រះハរតេីនឹងគឺប្រព្រឹត្តតាមបញ្ញត្តិរបស់ព្រះអង្គនឹងឯងអញ្ចឹងអ្នកដែលចូលទៅក្នុងនគរព្រះបានលូត្រាតែគេស្គាល់ព្រះបន្ទូលឱ្យធ្វើខំប្រឹងធ្វើតាមប្រព្រឹត្តតាមអញ្ចឹងក៏អោយនឹកស្មានថាងាយងាយស្រួលស្រួល ក៏មកចាញ់បោកមេរៀនខ្លែងខ្លាយការបង្រៀនខ្លែងខ្លាយយើងត្រូវខំប្រឹងឲ្យអស់ពីសមត្ថភាពឲ្យអស់ពីចិត្តរបស់យើងអាមែនអញ្ចឹងបើសិនជាយើងថាយើងស្គាល់ព្រះហើយមិនដែលប្រព្រឹត្តតាមកុហកអ្នកកុហកណាយើងថ្វាយង្គមអ្នកខ្លះថ្វាយង្គមព្រះអង្គណា ថ្ងៃអាទិត្យ2៣ម៉ោងហើយក្រោយមកទៀតឆ្លោះគ្នាវាយតបគ្នាមិនចេះអត់អោនអត់ចេះប្រើពាក្យអសរុពអីចេះមួយចេះពីររសនៅក្នុងលੁកាហើយយ៉ាងថាយើងស្គាល់ព្រះពួកគេសិតតយោនាមព្រះអង្គជាអាសាអុតកាគេប្រើនាមព្រះយេស៊ូជាអាសាអុតកាហើយខុសនឹងបញ្ញត្តិព្រះអង្គនេះហើយគេហៅថាមនុគមសយោនាមព្រះយេស៊ូដាក់ពាំងមុខដើម្បីរោស៊ីដើម្បីបញ្ឆោតគេ បោកប្រាស់គេយកនាមព្រះយេស៊ូវដាក់ពីមុខគេហៅមុនគមសរឲ្យពួកគេអ َد ឹងទេមុនគមសរហ្នឹងគឺតាក់ទងជាមួយនឹង technology ដែរមុនគមសរតាក់ទងនឹងសាសនាមួយចំនួននិកាយមួយចំនួនដែលគេយកនាមព្រះយេស៊ូវដាក់ពាំងមុខឲ្យគេរស់ស៊ីគេយកព្រះវិញ្ញាណធ្វើ business គេយកឈ្មោះព្រះយេស៊ូពាំងមុខមុនមកគុំសោះអូខេតមុខទី7ចឹងខ3ដល់ដដែលបញ្ជាក់ហើយបញ្ជាក់ទៀតចឹងជប់កហកទៀតទៅអ្នកដដែលអះអាងថាខ្ញុំជឿព្រះខ្ញុំស្គាល់ព្រះប៉ុន្តែអត់ប្រងប្រព្រឹត្តតាមផងហឺយើងរอគ្នាដឹងថាយើងស្គាល់ត្រង់ដោយសារសេចក្តីនេះ គឺដោយកាន់តាមបញ្ញត្តិរបស់ទ្រង់អ្នកណាដែលថាបានស្គាល់ទ្រង់តែមិនកាន់តាមបញ្ញត្តិទ្រង់ទេអ្នកនោះឈ្មោះថាជាអ្នកកុហកហើយសេចក្តីពិតមិននៅក្នុងអ្នកនោះឡើយសេចក្តីពិតគឺជាព្រះយេស៊ូវព្រះយេស៊ូវជាសេចក្តីពិតជាផ្លូវហើយជាជីវិតអញ្ចឹងសេចក្តីពិតមិននៅជាមួយមេថាគេគ្មានព្រះយេស៊ូវទេគេគ្មានព្រះបន្ទូលទេអញ្ចឹងកុំចូលរួម ខ្ញុំចូលរួមជាមួយមនុស្សបែបហ្នឹងយើងចូលរួមអ្នកណាដែលគេមានសេចក្តីពិតគេមានព្រះវិញ្ញាណបស់ព្រះស័ព្ទគេមិនចេញពីយើងយើងដកខ្លួនចេញពីគេអាម៉ែនតែអ្នកណាដែលកាន់តាមព្រះបន្ទូលត្រង់វិញនោះប្រកាសជាសេចក្តីស្រឡាញ់នៃព្រះបានពេញក្រណាត់ហាឡេលូយ៉ានៅក្នុងអ្នកនោះហើយគឺដោយសេចក្តីនោះឯងដែលយើងដឹងថាយើងនៅក្នុងនៅក្នុងទ្រង់នៅជាមួយព្រះអង្គ ចឹងបើយើងចង់ដឹងនៅព្រះបន្ទូលនេះទៅថ្លឹងថ្លែងទៅសូមស្ដាប់អូខេអូខេសូមស្ដាប់តែអ្នកណាដែលកាន់តាមកាន់តាមអីកាន់តាមព្រះបន្ទូលត្រង់វិញអាមែននោះប្រកាសជាសេចក្តីស្រឡាញ់ចឹងអ្នកណាដែលធ្វើតាមបំណងប្រ하ទេនីព្រះអ្វីដែលយើងអាចទទួលយកបានគឺកន្លែងនេះ ប្រកបជាសេចក្តីស្រឡាញ់នៃព្រះបានពេញគណាតអាមែនចឹងយើងនឹងពោពេញបើយើងស្ដាប់ពង្រ្គបព្រះយើងនឹងមានសេចក្តីស្រឡាញ់មកពីព្រះអង្គនៅក្នុងអ្នកនោះហើយអំណោយទានសេចក្តីស្រឡាញ់គឺជាអំណោយទានដែលខ្ពស់ជាងគេអំណោយទានសេចក្តីស្រឡាញ់អាចប្រោះជំងឺអំណោយទានសេចក្តីស្រឡាញ់អាចព្យាបាលអំណោយទានសេចក្តីស្រឡាញ់អាចរំដោះមនុស្ស សេចក្តីស្រឡាញ់នេះជាអំណោយទានដែលខ្ពស់ជាងគេអញ្ចឹងអ្នកណាដែលស្ដាប់តាមធ្វើតាមគោរពតាមបំណងប្រាថ្នាទេវៈនៃព្រះនឹងមានសេចក្តីស្រឡាញ់របស់ព្រះនៅក្នុងជីវិតរបស់គេមានន័យថាព្រះអង្គនឹងគង់នៅជាមួយនឹងគេហើយគេជីវិតគេរបស់គេនឹងឆ្លោះបញ្ចាំងពីព្រះយេស៊ូវឲ្យអ្នកដទៃឃើញអាមែន គឺដោយសក្តិណីនោះឯងដែលយើងដឹងថាយើងនៅក្នុងត្រង់អ្នកណាដែលថាខ្លួននៅក្នុងត្រង់នោះត្រូវតែប្រព្រឹត្តដូចជាត្រង់ដែរបើយើងនៅជាមួយព្រះអង្គត្រូវតែប្រព្រឹត្តដូចព្រះអង្គបើយើងថានៅជាមួយព្រះអង្គបានយើងមិនអាចកុហកគេទេកុំកុហកខ្លួនឯងកុំកុហកព្រះជប់ទៅបើយើងគ្មានគិរិរិកអាកប្បកិរិយាឆ្លោះបញ្ចាំងឲ្យគេឃើញយើងថាព្រះយេស៊ូវទេ យើងមិនបាននៅជាមួយព្រះអង្គព្រះអង្គក៏មិននៅជាមួយដែរខសក្តីពិតក៏គ្មាននៅនឹងដែរអត់មានទេមិនអាចថ្វាយមកគុំព្រះអង្គមួយអាទិត្យពីរម៉ោងក្រៅពីនឹងរសនៅក្នុងលោកិយសត្វសាស្ត្រមានព្រះឯណានៅជាមួយនឹងអត់ទេចឹងជីវិតអាការៈកិរិយាពាក្យសំដីរបស់យើងគួរណាស់តែឆ្លោះបញ្ចាំងដូច អឲគេមើលមកយើងដូចគេមើលឃើញព្រះយេស៊ូចឹងយើងត្រូវបញ្ហាញព្រះយេស៊ូឲ្យគេឃើញតាមរយៈមាត់សម្ដីចារឹកអកាបកិរិយារបស់យើងឲ្យគេឃើញព្រះយេស៊ូឲ្យគេស្គាល់ព្រះយេស៊ូតាមរយៈយើងយើងជាស្មារតីបន្តរស់ចឹងឲ្យគេឲ្យដំណ ্লাই ព្រះយើងថើីព្រះគេល្អណាស់ណោះគេជាលះលាញ់គ្នាប្រកបគ្នាគេជាអត់ទោសឲ្យគ្នា ມັນចេះឈ្នាននេះມັນប្រកັນទោសມັນរហ័សខឹងអញ្ចឹងគេសរសើរដល់ព្រះយេស៊ូហើយយើងនឹងបានពរតាមរយៈនឹងដែរពូស្មួនភ្ញាអើយសេចក្តីដែលខ្ញុំសរសេរផ្ញើមកអ្នករាល់គ្នានោះມັນមិនមែនជាបញ្ញត្តិថ្មីទេគឺជាបញ្ញត្តិចាស់មិនអត់មានអីប្រែប្រួលទេអាមែនព្រះអង្គមិនស្លមិនថ្ងៃនេះថ្ងៃស្អែកព្រះអង្គនៅតែ ដដាលអមែនព្រះអម្ចាស់ដដាលអញ្ចឹងអត់មានការប្រែប្រួលទេគឺជាបញ្ញត្តិចាស់ដដាលដែលអ្នករាល់គ្នាបានតាំងពីដើមមកហើយបញ្ញត្តិចាស់នោះគឺជាព្រ <so ះបន្ទូលដែលអ្នករាល់គ្នាបានលឺហើយស្គាល់ហើយណាព្រះគម្ពីរតូរ៉ាដឹងហើយស្គាល់ហើយអមែន គោលប្រអងមួយចំនួនបើអត់ដឹងថាយើងចេញពីព្រះគម្ពីរតូរ៉ាទេបងប្អូនច្រឡំធំហើយអញ្ចឹងព្រះគម្ពីរតូរ៉ាជាព្រះគម្ពីរក្រឹតវិន័យហើយយើងជាអ្នកជឿព្រះយេស៊ូគឺយើងចេញពីនឹងមកគំភ្លេចព្រះយេស៊ូជាជនជាតិយូដាព្រះយេស៊ូជាជនជាតិយូដាក្នុងលួងដាវីតអានព្រះគម្ពីរ Torah ណាពីដើមគេអត់មានព្រះកម្ពីទេគឺមានរូលੋគឺមានតូរ៉ាហ្នឹងហើយអញ្ចឹងគេប៉ាឲ្យឲ្យកូនប្រေါងបែងចែកព្រះកម្ពីព្រះកម្ពីព្រះកម្ពីអត់មានអញ្ចឹងទេពីដើមមានតែព្រះបន្ទូល the scripture le scripture ព្រះបន្ទូលអូខេអត់មានព្រះកម្ពីទេ ចឹងក្នុងការបកប្រែបងប្អូនអានប្រយ័ត្នប្រយ័ត្នរបស់ព្រះគឺនៅក្នុងព្រះកំពីតូរ៉ាណាយើងប៉ាននិយាយព្រះកំពីចឹងកូនឯងយល់ហើយគឺនៅក្នុងព្រះបន្ទូលតូរ៉ាហើយអវ័យដែលបានចាទុកនោះគឺគ្រប់លក្ខហើយបញ្ញត្តិថ្មីក៏អាចមានការប្រែប្រួលដែរអវ័យដែលប្រសើរជាងគឺលោហិតព្រះយេស៊ូ ឯណាយើងលុនតួបាបយើងអត់ចាំបាច់ទៅធ្វើញាញ់បូជាគឺព្រះអង្គធ្វើមួយដងសម្រេចព្រះអង្គមកបង្រ្គប់ក្រឹតវិន័យបង្រ្គប់តូរ៉ាអាមែនអញ្ចឹងអត់មានរបស់ថ្មីទេខ្ញុំក៏សរសេរបញ្ញត្តិមួយថ្មីទៀតភញ្ញាមកអ្នករាល់គ្នាជាសេចក្តីពិតនៅក្នុងទ្រង់ហើយក្នុងអ្នករាល់គ្នាត្បិតសេចក្តីងងឹតកំពុងតែបាត់ទៅហើយពន្លឺក៏ពិតជាភ្លឺឡើងការល្ងឹតល្ងងរបស់យើង វានឹងរលាយបាត់ទៅហើយការចេះដឹងរបស់ព្រះនឹងមកចូលក្នុងខ្លួនប្រាណយើងយើងត្រូវស្ដាប់អង្គបប្រព្រឹត្តតាមក្រឹតវិន័យរបស់ព្រះអង្គបញ្ញត្តិរបស់ព្រះអង្គដែលប៉ាថាក្រឹតវិន័យនោះមិនត្រូវទេយើងត្រូវស្ដាប់អង្គបតាមបញ្ញត្តិតាមព្រះបន្ទូលនិយាយចេះត្រូវយើងត្រូវស្ដាប់តាមធ្វើតាមព្រះបន្ទូលมันមិនមែនព្រះកម្ពីណាព្រះបន្ទូលយើងត្រូវបែងចែក ព្រ so kind of so ះកម្ពីហើយនឹងព្រះបន្ទូលឲ្យច្បាស់ព្រះបន្ទូលមិនណៃខុសទេព្រះកម្ពីអាចខុសអញ្ចឹងកូនប្រងត្រូវប្រើនាមឲ្យត្រូវព្រះបន្ទូលពីព្រោះរាល់ថ្ងៃនេះអ្នកខ្លះគេថាហ៎ឃើញទេព្រះកម្ពីគេអានត្រឹមត្រូវហ៎គេយល់ឃើញថាព្រះកម្ពីមកពីព្រះព្រះកម្ពីដែលគេអានហ្នឹងគេយល់ឃើញថាជាព្រះបន្ទូលរបស់ព្រះអញ្ចឹងពេលណាយើងនិយាយខុសមនគុំហ្នឹងវាដកជាប់នៅក្នុងចិត្តយើងហើយយើងរមែងតែតែតែធ្វើខុស តាមភ្នត់កំណត់របស់យើងបើយើងចាត់ទុកថាព្រះកម្ពីមកពីព្រះចុមមួយទៀតគេមានព្រះកម្ពីគេដែរគេថាមកពីព្រះដែរអញ្ចឹងពួកគេសិតតែមកពីព្រះទាំងអស់ចាអត់ទេអូខេអញ្ចឹងមានព្រះកម្ពីคล้ายๆមិនត្រូវព្រះបន្ទូលមិនដែលខុសទេអញ្ចឹងយើងត្រូវតែរោគស្វែងរោគយើងត្រូវស្គាល់ព្រះបន្ទូលពិតអាមែននួមឲ្យយើងស្គាល់ព្រះ បន្ទូលពឹតអញ្ចឹងបញ្ញត្តិរបស់ព្រះអង្គមិនប្រែប្រួលទេហើយដូច្នេះយើងត្រូវតែស្ដាប់បង្គប់បញ្ញត្តិព្រះមេស្គាល់យើងត្រូវតែអានព្រះអាមែនកូនប្រងយើងត្រូវតែរក្សាទំនាក់ទំនងជាប់លាប់ជាមួយនឹងព្រះបន្ទូលជាមួយនឹងព្រះអង្គអ្នកណាដែលថាខ្លួននៅក្នុងពលឺតែស្អប់ដល់បងប្អូននោះឈ្មោះថានៅក្នុងសេចក្តីងងឹតដល់រាបដល់សពថ្ងៃនេះយើងមិនអាចយល់នៅក្នុងពលឺហើយស្អប់ កីតេពាក្យថាស្អប់មានន័យថាសម្លាប់ដែលយើងអត់ចូលរួមគឺមិនមែនស្អប់ទេដែលយើងមិនចូលរួមជាមួយនឹងគេយើងមិនចង់មានបាបជាមួយនឹងគេយើងដកថយប៉ុន្តែមិនស្អប់ទេបើគេមកចូលរួមមួយនឹងយើងអាមែនប៉ុន្តែយើងមិនត្រូវទៅចូលរួមនៅកន្លែងគេទេនឹងជាកូនឯងយល់អត់ឧទាហរណ៍ថាយើងកំពុងតែទទួលទានអាហារគាត់មកលេងផ្ទះ ណាយើងហៅគាត់មកទទួលទានអាហារជាមួយនឹងយើងដែរប៉ុន្តែយើងមិនត្រូវទៅផ្ទះគាត់ទទួលទានអាហារនៅផ្ទះគាត់ទេអានេះជាឧទាហរណ៍មួយយើងត្រូវគិតពីការងារនឹងមិនមែនយើងស្អប់គេទេយើងអាចត្រូវចូលរួមទុកជាមួយនឹងអង្គើបាទេសង្ឃឹមថាកូនប្រអងយល់មិនមែនចឹងតែយើងដកខ្លួនចេញជាពីមនុស្សមានបាបគឺយើងធ្វើត្រូវ យើងមិនចូលរួមជាមួយនឹងអង្ភើបាបយើងធ្វើត្រូវប៉ុន្តែពេលណាយើងមិនចូលរួមជាមួយនឹងគេយើងមិនមែនស្អប់គេទេយើងមិនធ្វើឲ្យខ្លួនយើងស្អើមកជាមួយនឹងគេអញ្ចឹងកូនប្រងយល់ហើយអញ្ចឹងខ9ម្ដងទៀតអែនអ្នកណាដែលថាខ្លួននៅក្នុងពន្លឺតែស្អប់ដល់បងប្អូននູ້ឈ្មោះថានៅក្នុងសេចក្តីងងឹតដល់រាបដល់ស្អប់ថ្ងៃនេះអញ្ចឹងមានកូនប៉ាខ្លះគាត់បែកចេញទៅ โอเคはいអ្នកឡាគេតាអឺហើយប៉ឯងប្រលេងឲ្យគាត់ទៅចឹងហេតុអីមិនហ៊ានប្រលេងគេគេមានព្រះវិញ្ញាណបស់សត្វដឹកនាំគេអាចបំរើការងារព្រះអង្គអាមែនអឺគេមានព្រះអង្គដឹកនាំហើយហ្នឹងតែជុកគេធ្វើខុសអឺបើគេធ្វើខុសគេលុនតួជាមួយព្រះអង្គទៅហ្នឹងប៉ឯងអត់នោមគេមកវិញហ៎គេមានព្រះវិញ្ញាណបស់សត្វតម្រងគេហើយ អាយបកេអត់ចូលចិត្តយើងយើងតម្រង់គេគេមិនស្ដាប់យើងបដដោយគេជាមួយនឹងព្រះអង្គតើចឹងយើងមិនមែនស្អប់គេទេចុះបកេត្រឡប់មកថ្វាយង្គមព្រះអង្គវិញប៉ាស្វាគមន៍ដៃទីដោយសារអីដោយសារគេមកចូលរួមជាមួយនឹងយើងបាទប៉ុន្តែព្រះវិហារខ្លះវាអត់អញ្ចឹងព្រះវិហារខ្លះដល់តែឃើញនឹងមនុស្សអាក្រក់ពេកគេមកចូលទៅក្នុងព្រះវិហារ បាយជិះដេញគេចេញអានឹងយើងស្អប់គេហើយអញ្ចឹងព្រះវិហារជាកន្លែងមួយដែលអប់រំមិនមែនជាកន្លែងស្អប់ខ្ពើមទេអញ្ចឹងបើគេមកថ្វាយបង្គំគួរណាស់តែស្វាគមន៍គេបើគេខុសគួរណាស់តែស្វាគមន៍គេប៉ុន្តែបើសិនជាគេមកមកក្នុងព្រះវិហារហើយគេរំខានគេសួរនេះសួរនោះអត់ប្រយោជន៍គេមករំខានអានឹងយើងមានសិទ្ធិដេញគេចេញ យើងមានសິດដេញជាចេញប៉ុន្តែបើគេមកស្ដាប់មករៀនមកសូត្រយើងត្រូវតើទទួលគេអាមែនអូខេហើយអ្នកណាដែលស្រឡាញ់ដល់បងប្អូនខ្លួននោះតាំងនៅក្នុងពល ᱹ វិញហើយនៅក្នុងអ្នកនោះគ្មានហេតុណានៅបង្អាក់បងអន់ចិត្តគេឡើយអញ្ចឹងអํานวยទានសិក្កដីស្រឡាញ់មកពីណាមកពីការធ្វើតាមបញ្ញត្តិរបស់ព្រះ ស្តាប់តាមបង្គាប់ព្រះបន្ទូលហើយធ្វើតាមព្រះបន្ទូលហើយយើងនឹងទទួលអំណោយទានសេចក្តីស្រឡាញ់ហើយសេចក្តីពិតនៅជាមួយនឹងអ្នកនោះអាម៉ែនតែអ្នកណានេះស្អប់ដល់បងប្អូននោះឈ្មោះថានៅក្នុងសេចក្តីងងឹតវិញក៏ដើរក្នុងសេចក្តីងងឹតហើយមិនដឹងថាខ្លួនទៅឯណាផងពីព្រោះសេចក្តីងងឹតនោះបានបំងាំងភ្នែកហើយ ចឹងបើសិនជាស្អប់មានអីសម្រាប់គេបើយើងស្អប់គេយើងសម្លាប់គេហើយអត់មានគោដៅវិញអញ្ចឹងរសនៅក្នុងជីវិតនេះអត់ដឹងថាទៅណាទៅឋានសួរទៅឋានរូបមិនដឹងជិះធ្វើស្អីធ្វើស្អីប៉ាត់ណាប៉ាត់ណៃហ្នឹងមិនដឹងជិះថ្វាយអង្គមព្រះថ្វាយអង្គមប្រអងយ៉ាងម៉េចអីយ៉ាងណាចេះតែធ្វើចេះតែព្រៀវអញ្ចឹងគេអត់មានគោដៅទេហ្នឹងពេលណាចាពេលណាមានកំហឹងពេលណាស្អប់ហើយភ្នែកគេកងងឹត អត់ឃើញពន្លឺទេសួរថាគេជឿគេថាគេជឿព្រះយេស៊ូវសួរគេអានគេអានគេថ្វាយបង្គំអត់គេថ្វាយបង្គំប៉ុន្តែគេមិនព្រមប្រព្រឹត្តតាមព្រះបន្ទូលសមនុស្សយើងពិបាកប្រព្រឹត្តតាមព្រះបន្ទូល ជាប់និស័យសាច់ឈាមច្រើនណាស់គូណាស់តែលុបបំបត្តិនិស័យសាច់ឈាមឲ្យខំប្រព្រឹត្តតាមព្រះបន្ទូរបស់ព្រះអង្គអាមែនអូខេករុពីកូនតូចតូចរស់គ្នាអើយខ្ញុំសរសេរផ្ញើមកអ្នករស់គ្នាពីព្រោះទรงបានអត់ទោសបាបរបស់អ្នករស់គ្នាហើយដល់យល់ដល់ព្រះនាមទ្រង់ហេតុអីកូនតូចតូច វាចាំតែខោអ្នកជឿថ្មីនឹងឯងទឹមទទួលប៉ុនជាមួយទឹកថ្មីនឹងឯងរមែងតែផ្លាតរមែងតែធ្វើខោរមែងទៅផឹកស៊ីម្ដងម្ដងរមែងតែច្រៀងការ៉ាអូខេម្ដងម្ដងយូហានថាម៉េចព្រះអង្គបានដឹងហើយសេចក្ដីកំសោយនឹងព្រះអង្គអត់ទោះហើយពេលណាខោហើយមកលនតួមកហើយខំប្រឹងទៅធ្វើត្រូវដើរត្រូវទៅព្រះអង្គយល់តើមានខោពឹបធ្លាក់ឋានរួចផ្លេត មិនអញ្ចឹងទេក្នុងជីវិតរបស់យើងរៀនសូត្ររាល់ថ្ងៃក៏គ្មានអ្នកណាចេះអស់ដែរវារមែងតែភ្លាត់ព្រះអង្គមករៀនថារមែងតែភ្លាត់ហើយបើភ្លាត់ហើយមានអ្នកណាប្រអង្គដល់ជួយជំនួយជួយយើងលំអង្គវោប្រវោវិទាជំនួសយើងដើម្បីឲ្យព្រះអង្គអតតោបាបយើងប៉ុន្តែបើយើងភ្លាត់ហើយມັນលុនតួភ្លាត់ហើយມັນតិទាន លត់ហើយមិនលនទួបាបវាច្រើនតែភ្លាត់ទៀតខោទៀតធម្មិញប្រអងរំដោះយើងកើតអញ្ចឹងបើសិនយើងភ្លាត់យើងខោយងដឹងក្តីយងដឹងខ្លួនយើងមកលនទួបាបព្រះអង្គអត់ទូឲ្យទូបីយើងធ្លាក់នៅក្នុងកម្រិតណាក៏ដោយព្រះអង្គនឹងអត់ទូបាបឲ្យយើងអំពើបាបដែលពិបាកដោះជាងគេគឺជាអំពើបាប តែយើងមិនដឹងថាខ្លួនឯងធ្វើខុសធ្វើបាបអត់ព្រមទទួលស្គាល់ថាខ្លួនឯងមានបាបទេអាហ្នឹងมันបាយរំដោះទេបើយើងមិនដឹងថាខ្លួនឯងធ្វើក្បាបមិនដឹងថាខ្លួនឯងខុសទេពិបាករំដោះมันបានអត់ព្រមទទួលស្គាល់កំហុសខ្លួនឯងចឹងយើងថ្មិចលុនទួបាបកើតបើយើងត្រូវ អ្នកខ្លះគេថឹងគេអត់ខុសណាអឺบ่អត់ខុសមានអីលុនតួកើតบ่អត់ខុសផងអញ្ចឹងព្រះអង្គរំដោះអ្នកណាដែលដឹងខ្លួនខុសដឹងខ្លួនធ្វើបាបដោយពួកអាចារ្យពួកផារេសីថាងហេតុអីព្រះអង្គនៅជាមួយពួកគេអញ្ចឹងបងថាហេអ្នកដែលឈឺត្រូវការគ្រូពេទ្យមានន័យថាអ្នកដែលមានបាបនឹងហើយត្រូវការខ្ញុំរំដោះគេឲ្យគេបានសង្គ្រោះអ្នកឯងបើថាអ្នកឯងសង្គ្រោះហើយរួយខ្លួនហើយ បិណ្ណឯងយល់ឃើញថាអញគ្មានបាបសោះអើណែរុយខ្លួនហើយបិណ្ណឯងយល់ឃើញថាអញអត់ដែលឈឺសោះអើណែរុយខ្លួនហើយប្រងនៅជាមួយអ្នកដែលគេត្រូវការប្រងអ្នកដែលគេយល់ឃើញថាខ្លួនគេត្រូវអ្នកដែលគេយល់ឃើញថាខ្លួនគេអត់ដែលមានបាបសោះអ្នកដែលគេយល់ឃើញថាខ្លួនគេត្រឹមត្រូវបារិស័ទនោះប្រងមិនមែនមកសម្រាប់ពួកនឹងទេអញ្ចឹងអ្នកណាដែលមិនទីពខ្លួនគូនប្រងនឹងបានពោ នឹងបាននឹងបានប្រពោមែនតើកុំភ្លេចខែនេះជាខែប្រពោណាប្រយ័តខាតប៉ាដឹងឯខាតប្រពោខ្លួនឯងអូខេដល់បៃឪពុករស់គ្នាអើយខ្ញុំសរសេរមកអ្នករស់គ្នាពីព្រោះបានស្គល់ព្រះដែលទ្រងបានគង់នៅតាំងពីដើមរៀងមកកំឡាំងកំឡោះរស់គ្នាអើយខ្ញុំសរសេរមកអ្នករស់គ្នាពីព្រោះបាន ស្នះមេកំណាចហើយក្មេងរកគ្នាអើយខ្ញុំសរសេរមកអ្នករកគ្នាពីព្រោះបានស្គាល់ព្រះពុទ្ធវិដាអូខេអញ្ចឹងអ្នកជឿថ្មីអ្នកជឿចាស់អ្នកក្រុមយុវជនសរសេរយូហានសរសេរដើម្បីលើកទឹកចិត្តពីព្រោះពេលណាយើងស្គាល់ប្រងហើយយើងដើរដល់ក្នុងសក្តីពិតហើយជាអំណរជាប្រពរហើយអពុករកគ្នាអើយខ្ញុំបានសរសេរមួយផ្ញើមកអ្នករកគ្នាពីព្រោះបានស្គាល់ព្រះដែលគង់នៅតាំងពីដើមរៀងមកកំឡោះរកគ្នាអើយខ្ញុំបានសរសេរផ្ញើមកអ្នករកគ្នាពីព្រោះ មានកម្លាំងហើយព្រះបន្ទូលក៏ស្ថិតនៅក្នុងអ្នករាល់គ្នាអ្នករាល់គ្នាក៏ឈ្នះមេកំណាចហើយអញ្ចឹងក្រុមយុវជនពួកកំឡោះគេបានស្គាល់ព្រះបន្ទូលពួកចាស់ទុំឪពុករាល់គ្នាអើយក៏គេស្គាល់ព្រះបន្ទូលខ្មែងរាល់គ្នាអើយបើផ្លាត់ជាតិកន្លែងណាមានតែអ្នកដែលថ្មីថ្មីនោះអូខេណាអ្នកដែលថ្មីថ្មីម្បាច់បារម្ភទេធ្វើខខដឹងខ្លួនខខលនតួបាប ខំកែខ្លួនដើរផ្លូវត្រង់បញ្ហាមនុស្សវាមិនព្រមកែខ្លួនព្រះអង្គថាមនុស្សក្បាលរឹងមនុស្សចុចចេះអញ្ចឹងបើអត់ខំប្រឹងកែខ្លួនអត់ប្រឹងខំប្រឹងកែខ្លួនធ្វើម៉េចរំដោះកើតអឺអញ្ចឹងអរគុណព្រះអង្គសម្បត្តិបានផ្ញើទៅដល់ពួកជំនុំហើយឃើញថាពួកចាស់ចាស់ពួកកំឡ ពួកក្មេងអ្នកជឿថ្មី set តើបានស្គាល់សេចក្តីពិតទាំងអស់គ្នាកុំឲ្យស្រឡាញ់លោកកៃឬរបស់ដែលនៅក្នុងលោកកៃនេះឲ្យសោះបើអ្នកណាស្រឡាញ់លោកកៃអ្នកនោះគ្មានសេចក្តីស្រឡាញ់របស់ព្រះវរបិតានៅក្នុងខ្លួនឡើយអីឡូវនេះគេស្រឡាញ់ទូសັບគេមិនស្រឡាញ់ម៉ូតូគេមិនសូវស្រឡាញ់ឡានប្រហែលនេះគេស្រឡាញ់ទូសັບ ពីប្រវមានមនគមเทคโนឡូជីគេឆ្លាញ់បច្ចេកទេសទំនើបគេអួតពីបច្ចេកទេសទំនើបគេអួតពីរបោះទំនើបអ្នកខ្លះប្រើរបស់ទំនើបទៅវាថ្លៃធូហើយប៉ាបង្រៀនថាម៉េចមនគមเทคโนឡូជីគ្មានគ្រូណាបង្រៀនទេរងថ្ងៃនេះគេឆ្លាញ់របស់នេះជាងព្រះ ជា idol ជាព្រះរបស់គេពីដើមឡើយគេថ្វាយបង្គំរូបចម្លាក់គេថ្វាយបង្គំឈើឆ្កាងគេថ្វាយបង្គំព្រះគោគេថ្វាយបង្គំនិមិត្តរូបផ្សេងផ្សេងដែលជារូបចម្លាក់រាល់ថ្ងៃនេះគេថ្វាយបង្គំទូរស័ព្ទហេតុអីថ្វាយបង្គំទូរស័ព្ទដេកអោបទូរស័ព្ទចូលប្រគុនយកទូរស័ព្ទ ទៅធ្វើការផ្លេចទូលស័ព្ទគេបើកឡានមកយកទូលស័ព្ទទៅវិញគេថ្លាយបង្គំទូលស័ព្ទទូលស័ព្ទគឺជាបេះដូងរបស់គេរាល់ថ្ងៃនេះបើសិនជាគ្មានទូលស័ព្ទទេគេមិនអាចធ្វើការបានទេរាល់ថ្ងៃនេះបើគេគ្មានទូលស័ព្ទទេគេមិនអាចតាក់ទងឬក៏គ្មានតំញាក់តំងងជាមួយអ្នកដតេពីប្រុសអរៈចងមនុស្សចងផែនដីជាមួយនឹងបច្ចេកវិទ្យាទំនើបជាមួយនឹងមនអាគម technology ចឹង <Lust> ទ <açiam from mysticismubers> ូរស័ព្ទខ្ល้ายទៅជា idol ទូរស័ព្ទខ្ល้ายទៅជាព្រះប្រងមានព្រះមទូថាកុំឲ្យស្រឡាញ់អ வை ឲ្យសោះនៅលើផែនដីនេះឲ្យពងម្ដាយកូនពូមីងយាយតាគឺជារបស់នៅក្នុងលោកីនេះយើងត្រូវស្រឡាញ់ព្រះឲ្យអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំង បងប្អូនយើងយើងត្រូវស្រឡាញ់ឲ្យដូចជាប្រអងស្រឡាញ់យើងកុំឲ្យយកមនុស្សធ្វើជា idol អ្នកខ្លះយកឪពុកម្ដាយខ្លួនឯងធ្វើជា idol អ្នកខ្លះយកប្រពន្ធយកប្តីខ្លួនឯងធ្វើជា idol អ្នកខ្លះយកកូនខ្លួនឯងធ្វើជា idol ជារឿងមួយដែលដែលខុសបំនាំប្រហាតេនេះព្រះប្រអងឲ្យយើងមានសេចក្តីស្រឡាញ់ប៉ុន្តែមិនឲ្យស្រឡាញ់លោកកៃលើសជាងប្រអងទេ ប្រងឲ្យយើងមានសេចក្តីស្រឡាញ់ប៉ុន្តែមិនមែនស្រឡាញ់មនុស្សស្រឡាញ់ហោរាលឺជាងព្រះនោះទេប្រងឲ្យយើងស្រឡាញ់ព្រះជាទីមួយហើយអ வை ផ្សេងផ្សេងជារឿងទី2អាមែនជារឿងទី2ខ១5ម្ដងទៀតយូហានទី1ចំពុក2ខ១5កុំឲ្យស្រឡាញ់លោកីឬរបស់អ வை នៅក្នុងលោកីនេះឲ្យសោះបើអ្នកណាស្រឡាញ់លោកី អ្នកនោះគ្មានសេចក្តីស្រឡាញ់របស់ព្រះវោបិតានៅក្នុងខ្លួនឡើយបើយើងស្រឡាញ់ទូរស័ព្ទយើងធ្វើម៉េចស្រឡាញ់ព្រះអង្គកើតមានន័យថាស្រឡាញ់ទូរស័ព្ទលើសជាងព្រះយើងប្រើវាទៅទូរស័ព្ទហ្នឹងបន្តែកុំឲ្យស្រឡាញ់ស្មើព្រះឬក៏លើសជាងព្រះប្រងប្រច័ន្ទអូខេតបិដ្ឋអស់ទាំងសេចក្តីដែលនៅក្នុងលោកិយនេះគឺជាសេចក្តីបងប្រាថ្នារបស់សាច់ឈាមនិងសេចក្តីបងប្រាថ្នា របស់ភ្នែកហើយសេចក្តីអំណួតរបស់ជីវិតនោះមិនកើតមកពីព្រះវរបិតាទេគឺមកតែពីលោកកែនេះវិញហ្នឹងនេះខ្លះញ៉ាំកាដៀវញ៉ាំអីគេដាក់សោឡានសោម៉ូតូណាពីដើមឡើយគេដាក់ iPad ទូរស័ព្ទ iPhone អ Android ក៏មានអាអាប៉មនឹងក៏មានគេដាក់ព្រៀតហើយគេអ្នកពីដើមទៀតគេដាក់ទាំងនាឡិកាមាសគេគេបង្ហាញខ្សែកខ្សែដៃពះពេជ្រកែវកងជ្រេរពេញខ្លួន ជាបង្ហាញការជោគជ័យរបស់លុក្កៃគេជីវិតរបស់គេពួកគេនោះមានព្រះទេពួកគេនោះអាចមានប្រអងគង់នៅជាមួយទេពួកគេនោះអាចមានទេអញ្ចឹងកុំអោយស្រឡាញ់របស់អវ័យនៅក្នុងលុក្កៃបងទៀនពោកូនវឿនកុំអោយប្រអងកុំអោយប្រអងខ្ញាល់កុំអោយប្រអងប្រច័នណាកូនបងអញ្ចឹងកុំអោយ ត្បတ်អស់ទាំងសេចក្តីដែលនៅក្នុងលោកីនេះគឺជាសេចក្តីបងប្រាថ្នារបស់សាច់ឈាមនិងសេចក្តីបងប្រាថ្នារបស់ភ្នេកហីមើលទៅត្នងភ្នេកយឹងចង់ដោយអេវ៉ាឃើញដើមខុសត្រូវចឹងហើយសេចក្តីអ umnuat ដល់ជីវិតនោះมันកើតមកពីព្រះវោវិតាទេគឺមកតែពីលោកីនេះវិញអូខេលោកីនេះជាសេចក្តីបងប្រាថ្នារបស់វាนูកំពុងកន្លងទៅតែអ្នកណាដែលធ្វើតាមព្រះហារតេយ ធ្វើតាមព្រះハរតេយធ្វើតាមព្រះハរតេយធ្វើតាមព្រះハរតេយព្រះអ្នកនោះនឹងជាប់អកាលជីនិចចឹងធ្វើម៉េចឲ្យយើងជាប់អកាលជីនិចមានជីវិតអកាលជីនិចធ្វើតាមបំនាំព្រះハរតេយប្រយ័ត្នការបង្រៀនខុសស្គងប្រយ័ត្នគ្រាន់តែជឿបំណោះបានសង្គ្រោះហើយបើយើងជឿអត់ការប្រព្រឹត្ត ជំនឿនឹងគឺស្លាប់ហើយបើយើងប្រព្រឹត្តខ្វះសេចក្តីជំនឿការប្រព្រឹត្តនោះគឺស្លាប់ដូចគ្នាអញ្ចឹងពីនឹងមិនត្រូវបែកគ្នាទេយើងធ្វើដោយជឿថាបានសម្រេចនិងបានដូចប្រាថ្នាហើយយើងបង្ហាញសេចក្តីជំនឿរបស់យើងដោយការប្រព្រឹត្តខ្ញុំជឿខ្ញុំប្រព្រឹត្តខ្ញុំជឿខ្ញុំធ្វើតាមហើយខ្ញុំធ្វើតាមដោយសេចក្តីជំនឿ ចឹងអ្នកណាដែលខំប្រព្រឹត្តតាមណាតែអស់អ្នកណាដែលធ្វើតាមព្រះហារតីព្រះអ្នកនោះនឹងជាប់អស់កាលជនិតវិញនឹងមានជីវិតអស់កាលជនិតខ18ក្មេងរកគ្នាអើយនេះជាពេលម៉ោងក្រោយបងអស់ហើយសពថ្ងៃនេះកើតមានពួកទោតឹងនិងព្រះគ្រិសជាច្រើនដូចជាអ្នករកគ្នាបានលឺហើយអាទោតឹងនិងព្រះគ្រិសត្រូវមកហេតុនោះបានជាយើងដឹងថានេះជាពេលម៉ោងក្រោយបងអស់ ក្មេងរាល់គ្នាអើយហ្នឹងគឺជាអ្នកដែលជឿថ្មីប្រយ័ត្នការបង្រៀនខ្លែងខ្លាយវិញ្ញាណតន្ទឹងនិងព្រះគ្រិស្តហ្នឹងមកហើយអញ្ចឹងវិញ្ញាណតន្ទឹងនិងព្រះគ្រិស្តហ្នឹងនឹងអូសទាញមនុស្សឲ្យតាមវាក្រាន់តែជឿបានសង្គ្រោះណាมันបាច់លនតួបាទទេអូពីព្រោះអីប្រងធ្វើរួចហើយយ៉ាងលនតួធ្វើអីទៀតអាជន្តការថាងมันបាច់តอมទេហឹម អឺមិនបាច់លនតួបាទទេអប្រយ័តខ្មេងតូចតូចមានន័យថាប្រយ័តអ្នកដែលជឿថ្មីប្រយ័តអ្នកដែលជឿថ្មីប្រយ័តអ្នកដែលជឿថ្មីប៉ាប្រាប់ហើយប្រាប់ទៀតម្នាក់ម្នាក់ត្រូវតែឆ្អិនព្រះបន្ទੂរៀងខ្លួនឲ្យមានតំ្នាក់តំណងជាមួយនឹងព្រះវិញ្ញាណបូសុតរៀងរៀងខ្លួនស្រឡាញ់ព្រះជាទី1លោកគ្រូជាទី2ស្រឡាញ់ប្រអងឲ្យអស់ពិចិត្រអស់ពិកំណត់អស់ពិកម្លាំងស្វែងរោគព្រះភ័ក្រប្រអងឲ្យឃើញ ព្រះប្រពុវិញ្ញាណទតឹងនឹងព្រះគ្រីស្ទវិមអមកឲ្យហើយយើងនិងអស់ទៀងមនុស្សដែលប្រងចាក់ប្រេងតាំងទៀតបើសិនជាបានយើងនិងអស់ទៀងឲ្យធ្លាក់ទៅតាមវាហើយឲ្យបងរៀនគោលលិទ្ធិឲ្យបងរៀនច្បាប់ឲ្យបងរៀនក្រឹតវិន័យឲ្យបងរៀនព្រះគម្ពីររបស់យើងឲ្យបងរៀនការចេះដឹងរបស់យើងហើយមនុស្សមន ೀಯ នឹងដើរតាមវាចរណាស់អញ្ចឹងខ្មែងតូចៗនឹងត្រូវតែឲ្យចាស់ទុំក្នុងព្រះបនផ្ទូលឲ្យច្បាស់ ក៏អោយធ្លាក់ទៅក្នុងសេចក្តីលបួងរបស់វាការលួងលោមរបស់វាគឺមេរៀនបញ្ឆោតឲ្យវាមានព្រះកម្ពីរបស់វាអញ្ចឹងអ ን បាប្រាប់ថាបែងចែកឲ្យដាច់ពីព្រះកម្ពីឲ្យព្រះបន្ទូលព្រះបន្ទូលគឺមកពីព្រះឲ្យពឹតត្រង់មិនប្រែប្រួលទេព្រះកម្ពីអាចខុសអាចខ្លែងខ្លាយមិនត្រូវទេមិនត្រូវទេប៉ុន្តែព្រះបន្ទូលព្រះអង្គសូមប៣តែមួយបាំងឈើឬក៏មួយក្បៀសក៏មិនបាត់មិនសាបសូនដែរ អាមែនកូនប្រាំងប្រយ័តពីពួកអាតូតឹងនិងព្រះគ្រីវាមកហើយវាមកហើយខ្មែងរស់គ្នាអើយនេះជាពេលម៉ោងចុងក្រោយបងអស់ហើយសពថ្ងៃនេះកើតមានពួកតូតឹងនិងព្រះគ្រីច្រើនដោយជំនះរស់គ្នាបានលឺហើយអាតូតឹងនិងព្រះគ្រីត្រូវមកហេតុនោះបានជាយើងដឹងថានេះជាពេលម៉ោងក្រោយបងអស់គេបានចែងពីពួកយើងទៅ តែមិនមែនជាពួកយើងទេត្បិតគេជាពួកយើងមិនមែននោះនឹងបាននៅជាប់ជាមួយនឹងយើងហើយតែដែលគេបានចេញទៅនោះដើម្បីនឹងសម្ដែងពីគេថាក្រុមគ្នាមិនមែនជាពួកយើងទេអញ្ចឹងគេចេញពីពី Holy Spirit Generation គេចេញពីពួកជំនុំថ្ងៃទី50គេចេញទៅហើយពេលណាគេចេញទៅតែមិនគេនឹងបង្រៀនអវ័យដែល អមយទៀតបងរៀនគេចេញទៅគេបងរៀនថាម៉េចអឺដុកទ័រប្រោថាំឬគ្រូប្រោថាំនេះគាត់បងរៀនមិនត្រូវទេអឺហៅរ៉ាសុកគីនេះបងរៀនមិនត្រូវទេត្រូវស្ដាប់តាមគេវិញធ្វើចេះបន្តត្រូវធ្វើចេះបន្ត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 ណាស្ដាប់ម្ដងទៀតគេបានចេញពីពួកយើងទៅអូខេដល់គេស្គាល់សេចក្តីពិតម្ដងហើយ គេដើរក្នុងអំណាចម្ដងហើយគេយល់ហើយបន្តែគេចេញពីយើងទៅអូខេតែមិនមែនជាពួកយើងទេអូខេតបិតបើគេជាពួកយើងគេនៅជាមួយយើងឯងបើសិនជាគេពួកយើងទៀតអញ្ចឹងតែគេទៅនោះគេចង់ឆ្លົບបញ្ចាំងថាគេមិនមែនជាពួកយើងទៀតទេហើយអ្នកខ្លះទៀតថាអឺដោយសារអឺគេនិយាយថានៅជាមួយហោរានឹងគឺខុសតែដូចណៃបនគេចេញ ចេងទៅបើសិនយល់ឃើញថាហោរាគាត់ខុសការបង្រៀនរបស់គាត់ខុសចេងទៅចេងទៅហោរានេះអត់ដែលអឺហៅគេមកថ្វាយបង្គំព្រះអង្គហោរានេះមិនដែលទៅអញ្ជើញគេមកថ្វាយបង្គំព្រះអង្គមានតែខ្វាយដំណឹងល្អប្រាប់គេប្រោះជំងឺដេញរ៉ាហើយក៏មិនដដែលទៅចូលទៅក្នុងព្រិវេភិណាមួយអុកលប់ ឬក៏អូសទាញពួកជំនុំគេមកទេមានតែអង្វរគេថាកូនឯងណណោះហើយនំព្រែវិញ្ញាណបស់សត្វចូលទៅក្នុងព្រះវិហារទៅសួរកូនប៉ាទាំងអស់ទៅណាសួរកូនប្រងទៅគេចេញពីយើងគេមានតទឹងទាស់នឹងយើងទាស់នឹងព្រះគ្រីស្ទហើយហើយគេនឹងមានមេរៀនថ្មី គេធ្វើមេរៀនទាស់នឹងយើងហើយការដែលគេបែកចែងគឺបញ្ជាក់ថាយ៉ាងម៉េចគឺបញ្ជាក់ឲ្យថាគេមិនមែនជាយើងទៀតទេគេមិនមែនជា Holy Spirit Generation គេមិនមែនជាពួកចំណងថ្ងៃទី50គេចែងទៅអញ្ចឹងរឿងនេះធ្វើឲ្យយើងរត់តែច្បាស់ថាពេលគេចែងទៅគឺគេទៅទាស់យើងហើយបើគេទាស់ហើយគេអត់មាននៅក្នុងសេចក្តីពិតដូចជាយើងទៀតទេអញ្ចឹង គេបញ្ជាក់ខ្លួនគេថាគេមិនមែននៅក្នុងសេចក្តីពិតដូចជាយើងទៀតទេអញ្ចឹងយើងសមគល់គេຕົកមិនមែនស្អប់គេទេបើគេត្រឡប់មកវិញស្វាគមស្វាគមហើយកូនប៉ាដែលបែកទៅអឺគេខំប្រឹងអូសទាញឲ្យតាមជឿជឿតាមសេចក្តីបង្រៀនរបស់គេហើយប៉ាថាកូនប្រអង ដែលនៅជាប់ជាមួយ Holy Spirit Generation បើកូនប្រងយល់ឃើញថាការបង្រៀនរបស់គេនោះត្រឹមត្រូវទៅទៅអត់អីទេប៉ាក៏និយាយទៀតថាបើសិនជាការរៀនសូត្រយើងទៅរៀនល្អណាស់ដែលយើងចេះល្អណាស់ដែលយើងបានរៀនប៉ុន្តែការប្រព្រឹត្តសូមកូនប្រងប្រព្រឹត្តឲ្យត្រូវត្រាប់តាមបំណងផាទេនីព្រះ គុំឲ្យប្រព្រឹត្តខុសពីព្រះបន្ទូលអញ្ចឹងការដែលរៀនអត់ខុសទេប្រព្រឹត្តប្រព្រឹត្តឲ្យត្រូវទោះបីជាយើងរៀនអីយើងយកចំណេះហ្នឹងឲ្យចេះហើយបំរើនគរព្រះឲ្យត្រូវអាមែនអញ្ចឹងប្រយ័ត្នវិញ្ញាណទៅតឹងនឹងព្រះគ្រីដែលគិចាញ់ពីយើងហើយទៅអូខេខ20រីអ្នាក់រគ្នាបានព្រះដល់បរិស័ទ ចាក់លៀបចាក់ប្រេងតាំងព្រះដបរិសតអីយូតៅដូចមិនសិនមិញកូនប៉ះឡាយវីដេអូអានោះវារំខានតើអូខេម្ដងទៀតកូនប៉ះ មើលមករោព្រាមទូបងវិញអូខេមើលមករោបងវិញរីអ្នករគ្នាព្រះដបរិษិទ្ធចាក់លៀបមិនមែនដវិសិទ្ធទេណាដបរិษិទ្ធអូខេរីអ្នករគ្នាដែលព្រះបាដបដបរិษិទ្ធចាក់លៀបចាក់លៀបនឹងចាក់ព្រេងតាំងអូខេចាក់ព្រេងតាំងឲ្យ ហើយក៏ចេះគ្រប់ទាំងអស់ផងគូនឯងរងងាយរៀនជាមួយនែណាគូណាស់តែនិយាយថាខ្ញុំរៀនជាមួយព្រះវិញ្ញាណរបស់សត្វព្រោះព្រះអង្គបានចាក់ព្រេងតាំងឲ្យហើយព្រេងកូនឯងនៅណាឃើញព្រេងមកតំណក់នៅលើក្បាលគូនឯងអត់អត់ឃើញទេអូខេថាវារំខានហ្នឹងបងរំខានបើមិនឆ្កែទេមន រំខាន아멘ម្ដងទៀតពាកថ okay. ាប្រេងតាំងគឺទទួលព្រះវិញ្ញាណបរិសុទ្ធធ្វើជាព្រះធ្វើជាអង្គម្ចាស់ធ្វើជាគ្រូបង្រៀនធ្វើជាអ្នកព្យាបាលធ្វើជាអ្វីៗទាំងអស់សម្រាប់ជីវិតយើងដែលប៉ាថាគូនឯងចង់ទទួលប្រេងតាំងអត់គេថាចង់ហើយប៉ាក៏អធិដ្ឋានដើម្បីពួកគេទទួលព្រះវិញ្ញាណបរិសុទ្ធហើយក្នុងព្រះវិញ្ញាណបរិសុទ្ធមានគ្រប់ទាំងអំណាចទីនក្នុងព្រះវិញ្ញាណបរិសុទ្ធ មានគ្រប់ទាំងប្រជេស្តាក្នុងព្រះវិញ្ញាណបរិសុទ្ធគឺមានអ្វីអ្វីទាំងអស់ហើយព្រះអង្គនឹងបើកសម្ដែងប្រទានឲ្យយើងយងទៅតាមបំណងព្រះហារតីនៃព្រះរៀងរៀងខ្លួនអាមែនរៀងរៀងខ្លួនរៀងរៀងខ្លួនរៀងរៀងខ្លួនអញ្ចឹងអํานวยទានយើងដែរយើងទទួលប្រេងតាំងពីព្រះ Amen. ព okay. ្រេងតាំងពីព្រះអូខេម្ដងទៀត។រឿងនេះសំខាន់ដល់មេកូនឯងធុំធ្វាត់កុំរត់តាមហោរាកុំរត់តាមហោរារត់តាមព្រះវិញ្ញាណបរិសុទ្ធប៉ាធ្លាប់មានកំហុសប៉ាធ្លាប់មានកំហុសអញ្ចឹងមិនប៉ាប្រាប់កូនឯងថាកុំរត់តាមមនុស្សដែលយើងដើរតាមហោរាអត់ខុសទេរត់តាមហោរានោះគឺរត់ ស្វែងរកព្រេងតាំងពីហោរាមែនទេត្រូវស្វែងរកព្រេងតាំងពីព្រះបន្ត្រឹមត្រូវសូមស្ដាប់អូខេហើយប្រអងមានព្រាមទូថាម៉េចថាកុំឲ្យកុំឲ្យពឹងលើមនុស្សត្រូវបណ្ដាសាហើយអ្នកណាដែលពឹងលើលើមនុស្សឲ្យយើងពឹងលើព្រះអញ្ចឹងកុំត្រូវបណ្ដាសាហើយអ្នកណាដែលរត់តាមមនុស្សត្រូវរត់តាមព្រះអូខេ ណាំទៀតណាំទៀតម្ដងទៀតណាំទៀតអូខេខ20រីអ្នាក់រកគ្នាបានព្រះដល់បរិស័ទចាក់លៀបចាក់ប្រេងតាំងឲ្យហើយក៏ចេះគ្រប់ទាំងអស់ផងពីព្រោះចំណេះនៅក្នុងព្រះវិញ្ញាណបរិស័ទមិនឯនៅក្នុងហោរាទេអញ្ចឹងយើងត្រូវតែស្វែងរកព្រះវិញ្ញាណបរិស័ទឲ្យឃើញហើយព្រះអង្គនេះចាក់ប្រេងតាំងឲ្យឥឡូវប៉ាសូប៉ូលប៉ូលដេសូស៊ី លិខិតច្រើនណាស់មួយភៀកក្នុង3ក្នុងព្រះកម្ពីសញ្ញាចាស់សញ្ញាថ្មីសំទោសតើបានប្រេងពីណាមកគឺអានាណិះទេអញ្ចឹងហ៎អានាណិះចាក់ប្រេងតាំងឲ្យយ៉ាងម៉េចធ្វើប៉ុនជាមួយទឹកឲ្យអឺមុនដងភៀកបាលភ្នែកឲ្យពោលអូខេអញ្ចឹងភ្នែកហ្នឹងឲ្យជាទី2អូទី2ទី1ប្រោះភ្នែកឲ្យជាទី2ធ្វើប៉ុនជាមួយទឹកឲ្យ ទី3ដាក់ដៃលើដើម្បីទទួលព្រះវិញ្ញាណបស់គាត់សុខតប្រេងន័យណាប្រេងនៅពេលដែលប៉ូលទទួលព្រះវិញ្ញាណបស់គាត់មែនអាវរបស់ស្តេហ្វានបានដាក់នៅលើជើងរបស់ប៉ូលដែលជាទីសម្គាល់ថាព្រះអង្គរឹសកបលោះនឹងហ្នឹងឯងរឹសប៉ូលនឹងហ្នឹងឯងបន្ទាប់មកព្រះអង្គរឹសពេលគាត់ដើរទៅផ្លូវអឺដើម្បីទៅសុំច្បាប់ណាផ្លូវទៅដាម៉ាសនោះ ទៅមិនទៅសុំច្បាប់បំថែមចាប់ពួកអ្នកគ្រីស្ទៀនប្រងក៏លេចមកពេលណាប្រងលេចមកហើយគាត់ក៏ធ្លាក់គាត់ភ្នែកគាត់ក៏ក៏ក្វាក់ឬក៏ក៏មើលមិនឃើញហើយប្រងក៏តម្រង់គាត់ឲ្យទៅជួបអានាណៀអានាណៀសនោះក៏បានប្រោះភ្នែកគាត់ឲ្យជាតាមរយៈព្រះញាណរបស់គាត់ធ្វើបន់ជាមួយទឹកឲ្យគាត់ក្នុងនាមព្រះយេស៊ូគ្រីស្ទហើយបានដាក់ដៃលើគាត់ឲ្យគាត់ទទួលប្រេងតាំងទទួលអី ព្រះវិញ្ញាណបោរិស័ទហើយចាប់តាំងពីនឹងមកគាត់គ្រាន់តែបំរើការងារប្រម្អងរហូតបំរើការងារប្រម្អងរហូតទាល់តែពេលមួយប្រម្អងធ្វើកាអស់ចាមែនតើសូម្បីតែកស aign ហើយក្រមារដាក់លឺខ្លួនប្រានគាត់ទៅប៉ះអ្នកឈឺក៏ជឿដែរនេះឲ្យគេហៅថាប្រេងតាំងប្រេងតាំងហើយគាត់មានព្រះវិញ្ញាណបស់សត្វដឹកនាំគាត់ចាប់ដើមអធិបាយគាត់ចាប់ដើមចែកចាយគាត់ចាប់ដើមដើផ្សាយធ្វើទីបន្ទល់ពីជីវិតគាត់ Amen. Okay. អញ្ចឹងកូនប្រងត្រូវឫតតាមព្រះវិញ្ញាណបបរិសុទ្ធគំរុតតាមមនុស្សគំរុតតាមមនុស្សគំរុតតាមមនុស្សម៉ែនយើងត្រូវយើងមានគ្រូច្រើនយើងរៀនសូត្រអូខេជារឿងមួយធម្មតាប៉ុន្តែឫតតាមព្រះវិញ្ញាណបបរិសុទ្ធដើម្បីទទួលគ្រប់ទាំងអํานวยទានប៉ាធ្លាប់និយាយជាមួយព្រះអង្គព្រះអង្គមានព្រះបន្ទូលថាដោយសារតែប៉ានឹងចង់ទៅអាហ្វ្រិកា ដើម្បីទទួលប្រេងតាំងពីហៅរ៉ាអញ្ចឹងព្រះអង្គមានព្រះម្ចាស់ថាកូនកូនអញមើលឪពុកឋានវិញ្ញាណនឹងគាត់ចេះថ្លែងទំនាយដោយសារអីព្រះវិញ្ញាណបស់សត្វអ្នកធ្វើគាត់ចេះចាយចាយដោយសារអីព្រះវិញ្ញាណបស់សត្វនេះចាយចាយគាត់ចេះប្រោះជំងឺដោយសារព្រះវិញ្ញាណបស់សត្វប្រោះជំងឺគាត់ចេះថ្លែងទំនាយទូទាយព្រះវិញ្ញាណបស់សត្វនាំគាត់ទៅឋានវិញ្ញាណឲ្យគាត់ចេះទូទាយ អញ្ចឹងហេតុអីរត់តាមមនុស្សហេតុអីរត់តាមហោរាហេតុអីមិនព្រមរត់តាមដ ਾਇ រ៉ិចរត់ទៅតាមព្រះវិញ្ញាណបស់សត្វទៅកន្លែងហ្នឹងឯងធួយប៉ាភញាក់ធួយប៉ាភញាក់ធួយប៉ាដឹងខ្លួនថាខ្លួនកំពុងរត់តាមមនុស្សពីព្រោះចង់បានអំណាចខាងពេកបន្តែភ្លេចពេលណាយើងធ្វើអញ្ចឹងយើងរៀនផ្លាស់ឆ្នាក់ ទោះថាពេលហៅរ៉ាគាត់ចាក់ប្រេងតាំងឲ្យត្រឹមត្រូវអត់ត្រឹមត្រូវមានអំណាចអត់មានភ្លាមភ្នែកមើលឃើញអត់មើលឃើញភ្លាមចេះឆ្លែងទំនៀមអត់ចេះភ្លាមប្រកបណា100%បើសិនជាហៅរ៉ាគាត់ចាក់ប្រេងតាំងឲ្យគឺ100%អាចដឹងអាចយល់ភ្លាមភ្លាមប៉ុន្តែនៅពេលណាយើងស្វែងរកអញ្ចឹងយើងបានមើលរំលងព្រះយើងត្រូវស្វែងរកប្រអងជាទីមួយហើយប្រអងនឹងតម្រង់ពួកហៅរ៉ាដែលមានអំណាចមករោយើង យើងត្រូវស្វែងរកព្រះទទីមួយហើយព្រះអង្គនឹងប្រាប់នេះដល់ដើរក្នុងអំណាចមករោយើងឬក៏អធិដ្ឋានឲ្យយើងដោយកាលពូលព្រះអង្គប្រាប់តៅអានាណាសអធិដ្ឋានឲ្យពូលចឹងព្រះអង្គប្រាប់អានាណាសដែលពេញជាព្រះញាណរបស់សត្វប្រោះជំងឺឲ្យភ្នែកពូលភ្លឺធ្វើបន់ជំុិចទឹកឲ្យពូលដាក់ដៃលើពូលទទួលព្រេងតាំងអាមែន ទាំងបានបង្រៀនត្រូវធ្វើត្រូវឲ្យកូនឯងមានអំណាចប្រេងតាំងគឺនៅក្នុងព្រះវិញ្ញាណបស់សត្វនៅក្នុងព្រះវិញ្ញាណបស់សត្វមានគ្រប់ទាំងអំណាចទីនពេលណាកូនឯងមានព្រះវិញ្ញាណបស់សត្វកូនឯងមានអ្វីៗទាំងអស់ចេះប្រោះជំងឺចេះដេញរារដោយសារព្រះវិញ្ញាណបស់សត្វអ្នកធ្វើមានកូនឯងអ្នកធ្វើណាខ្លួនឯងគ្រាន់តែជឿថាការងារនឹងនឹងកាត់ឡើងជឿប្រជាស្ដារប្រងហើយរឿងនេះជាការស្រេចតាមពិតស្រួលណា តែកូនឯងឃើញគេដួលឃើញគេទទួលអណន់ទាំងប្រេងតាំងនានាដោយសារអីដោយសារម្នាក់នោះគេមានតំណែងទំនោងជាមួយនឹងព្រះវិញ្ញាណបរិសិទ្ធតែប៉ុណ្្នឹងទេហើយបើគេមានវិញ្ញាណផ្សេងធ្វើឲ្យដួលហ្នឹងខុសហើយត្រូវតែមានព្រះវិញ្ញាណបរិសិទ្ធធ្វើការងារអស់ហ្នឹងត្រូវតែត្រូវតែជាផលផ្លែឲ្យព្រះវិញ្ញាណបរិសិទ្ធ បានកាងានេះហៅថាកាងាមកពីព្រះហើយត្រឹមត្រូវ។អាមែនអូខេចឹងតទៅទៀត។ចឹងខ20រៀអ្នករាល់គ្នាបានព្រះដ៏បរិសុទ្ធចាក់លៀបចាក់ប្រេងទាំងឲ្យហើយក៏ចេះគ្រប់ទាំងអស់ផងខ្ញុំសរសេរផ្ញើមកមិនមែនដោយព្រោះអ្នករាល់គ្នាមិនស្គាល់សេចក្តីពិតទេគឺដោយព្រោះបានស្គាល់ហើយក៏ដឹងថាគ្មានសេចក្តីពោលផោណាកើតពីសេចក្តីពិតនោះឡើយ។ គេមានប្រេងតាំងមានថាគេមានព្រះវិញ្ញាណបរិសុទ្ធគេស្គាល់សេចក្តីពិតពេលណាគេមានព្រះវិញ្ញាណបរិសុទ្ធព្រះវិញ្ញាណបរិសុទ្ធនាំចូលទៅក្នុងសេចក្តីពិតទាំងអស់មានថាបងរៀនយើងនៅក្នុងព្រះបន្ទូលទាំងអស់ឲ្យយើងយល់ហើយរំលឹកមេរៀនចាស់ចាស់ដែលយើងបានរៀនជាមួយព្រះយេស៊ូវបានរៀនជាមួយលោកគ្រូបានរៀនជាមួយអ្នកណាឲ្យយើងយល់បន្ថែមពេលណាយើងមានប្រេងតាំងយើងមានព្រះវិញ្ញាណបរិសុទ្ធព្រះ អង្គដ៏ជាជំនួយនឹងនាំយើងចូលទៅក្នុងសិក្តីពិតនាំយើងឲ្យយល់ព្រះបន្ទូលនាំឲ្យយើងឲ្យស្គាល់ព្រះハតីព្រះនាំឲ្យយើងចេះប្រព្រឹត្តតាមបំនាំព្រះハតីនេះព្រះនាំឲ្យយើងមានជីវិតដ៏កាលជានិចនាំឲ្យយើងទៅឋានសុខនាំឲ្យយើងធ្វើជាគ្រូគេនាំឲ្យយើងផ្សាយដំណឹងល្អដល់ត្រឹមត្រូវដល់ពិតប្រកបចឹងអํานោយទីនេះប្រេងតាំងនេះសំខាន់ណាស់សំខាន់សំខាន់ណាស់សំខាន់ សំខាន់ណាស់អាមែនខំពីតាអ្នកណាជាអ្នកកុហកបើមិនមែនជាអ្នកដែលប្រកាសថាព្រះយេស៊ូវមិនមែនជាព្រះគ្រីស្ទទេអ្នកណាដែលមិនព្រមទទួលស្គាល់ទាំងព្រះវរបិតានិងព្រះវិស្វតារផងអ្នកនោះហើយជាអ្នកដែលតូតឹងនឹងព្រះគ្រីស្ទបើមិនព្រមទទួលស្គាល់ព្រះវរបិតាហើយនិងព្រះយេស៊ូវទេហ្នឹងហើយវិញ្ញាណតូតឹងនឹងព្រះគ្រីស្ទពេលកូនឯងជួបវិញ្ញាណជួបទេវតាកូនឯងសួរ ទីមួយឈ្មោះអាយហើយអ្នកណាចាត់ឲ្យមកបើគេថាអូព្រះចាត់ឲ្យខ្ញុំមកកូនឯងថាព្រះមួយណានិយាយឲ្យចំបើគេថាអូព្រះលឺអស់ទាំងព្រះបង្កើតផ្ទៃមេឃនិងផែនដីឈ្មោះអីឲ្យទេវតានឹងប្រើនាមព្រះយេស៊ូហើយបើទេវតានោះនិយាយថាអូព្រះយេស៊ូជាបរិទ្ធបុត្រនៃព្រះ បានយូនីសៃជាមនុស្សសុគតនៅលើឆើឆ្កាងដើម្បីលុបបាបយើងវិញ្ញាណនឹងមកពីព្រះហើយកុំភ្លេចមានវិញ្ញាណអរៈខ្លះក៏វាព្រានាមព្រះយេស៊ូវបានដែរប៉ុន្តែប៉ាមិនដែរបងរៀនដោយសាររឿងនេះជាករណីលើកលែងឲ្យតិចបំផុតណាដោយរឿងកូនចៅដែលវាសាក់លបងអំដាយព្រះអញ្ចឹងវាថា យើងដេញឯងដល់នៅនាមព្រះរបស់ប៉ូលអីចឹងទៅដល់អារកសាតាំងវាថាអេព្រះយេស៊ូវយើងស្គាល់ប៉ូលក៏យើងស្គាល់តិចតួចដែរអញ្ចឹងវាប្រើនាមព្រះយេស៊ូវបានចុះឯងជិះណាមកដេញអញហ្នឹងអញ្ចឹងអារកទៅវិញ្ញាណនៅក្នុងមនុស្សអារកអសោជហ្នឹងក៏ទ្រុបលើវាហើយវាលោតចេញតាមប្អួយរត់និលឥណូលគ្នា7នាក់ធ្វើឲ្យរឿងរ៉ាវនោះផ្អើលល្បីពេញភូមិ អញ្ចឹងមានវិញ្ញាណខ្លះបាក់តិចទូចណាស់ដែលប្រើនាមព្រះយេស៊ូវបានដែលអត់ឆេះអញ្ចឹងប្រុងប្រយ័ត្នអូខេគ្រាន់តែប៉ាបង្រៀនលក្ខណៈជាទូទៅប៉ុន្តែមានលក្ខណៈពិសេសពិសេសខ្លះដែលប៉ាមិនបង្រៀនពីព្រោះប៉ាមិនចង់បំផាក់ទឹកចិត្តកូនព្រះអង្គទេពីព្រោះក្នុងឋានវិញ្ញាណប៉ានិយាយទៅកូនឯងអត់យល់អស់ទេអញ្ចឹងប៉ារៀនបង្រៀនអ வை ដែលកូនឯងអាចទទួលយកបានអាមែន អាមែនកូនបងអូខេអញ្ចឹងអ្នកដែលកុហកគឺអ្នកដែលមានវិញ្ញាណនឹងទៅតឹងនឹងព្រះគ្រីស្ទាអ្នកណាជាអ្នកកុហកបើមិនមែនជាអ្នកដែលប្រកាសថាព្រះយេស៊ូវមិនមែនជាព្រះគ្រីស្ទនោះទេអ្នកណាដែលមិនព្រមទទួលស្គាល់ទាំងព្រះវរបិតានិងព្រះវិញ្ញាណបទត្រាផងអ្នកនោះជាអ្នកដែលទៅតឹងនឹងព្រះគ្រីស្ទអញ្ចឹងនេះជា definition ណាជាជាខមួយដើម្បីយើងដឹងថាអ្នកណាដែលទៅតឹងនឹងព្រះគ្រីស្ទ ថា AA តើតឹងនឹងព្រះគ្រីមានអឺភ្នត់គំនិតយ៉ាងម៉េចគឺអ្នកដ ਾਇ មទទួលស្គាល់ព្រះវោវិតានិងព្រះរីជបត្រាណាដោយខាងមូស្លីមក៏ទទួលស្គាល់ដែរអញ្ចឹងគេមានវិញ្ញាណនឹងតឹងនឹងព្រះគ្រីយើងនិយាយចាំទៀតណាខាងពុទ្ធសាសនាក៏គេអត់ទទួលស្គាល់ដែរអត់មានព្រះវោវិតាព្រីជបត្រាអីតិចណាមូស្លីមគេគេសើចចំអកទៀតព្រះ៣ព្រះ១ព្រះ៣ព្រះ១គេសើចចំអក ណ៎គេអត្តទូស្គាល់គឺជាវិញ្ញាណដែលទទឹងនឹងព្រះគ្រីស្ទចឹងគេអត្តទូស្គាល់ព្រះរាជបត្រានឹងព្រះពោវិដាទេគេទទូស្គាល់អាឡោះឬក៏អាឡាស់ដែលជាអឺវិញ្ញាណឬក៏ដែលជាអតិពលអីចឹងទៅចឹងអស់អ្នកណាដែលមិនទទូស្គាល់គឺជាវិញ្ញាណទទឹងនឹងព្រះគ្រីស្ទហើយហើយសាសនាធំធំដែលខ្ល้ายជាសាសនាតែមួយនោះគឺគេទុកព្រះយេស៊ូវដែលឡែកគេអត្តទូស្គាល់ទេគេជឿថាព្រះទាំងអស់ សាសនាធំធំទាំងអស់មានព្រះតែមួយប៉ុន្តែប្រាណនាមខុសគ្នាអញ្ចឹងគេអត់ទទួលស្គាល់កានឹងទេអាមែនប្រយ័តកុំកុំចូលរួមអញ្ចឹងអាយអស់អ្នកណាដែលមិនព្រមទទួលស្គាល់ព្រះរាជបុត្រានោះក៏គ្មានព្រះវរបិតាដែរតែអ្នកណាដែលព្រមទទួលស្គាល់ព្រះរាជបុត្រានោះក៏ មានទាំងព្រះពុទ្ធបិតាផងខាងមូស្លីមក៏អត់ជឿថាព្រះយេស៊ូជាព្រះរាជបត្រាទេណាសាយូដាក៏គេទទួលស្គាល់ដែរណាឥឡូវនេះអ្នកខ្លះចាប់ដើមជឿចាប់ដើមទទួលស្គាល់អញ្ចឹងបើអត់ជឿលើព្រះយេស៊ូទេគេជឿថាមិនជាមនុស្សធម្មតាគេអត់ហៅនាមព្រះយេស៊ូទេគេហៅថាអ៊ីសាហ៎គេអ្នកខ្លះគេហៅថាលោកយេស៊ូគេអត់ជឿថាព្រះរាជបត្រាទេអញ្ចឹងអ្នកទាំងនោះអត់មានព្រះពុទ្ធបិតាទេ អត់មានប្រអងកុងជាមួយទេគឺអត់អត់ទេអញ្ចឹងប្រយ័ត្នមេរៀនខុសឆ្គងកូនប្រអងប្រយ័ត្នមែនតើដូច្នេះចូលឲ្យសេចក្តីដែលអ្នករាល់គ្នាបានឮពីដាមកបាននៅជាប់ក្នុងខ្លួនចោះបើមិនជាសេចក្តីដែលឮតាំងពីដាមកបាននៅជាប់ក្នុងអ្នករាល់គ្នាមែននោះអ្នករាល់គ្នានឹងនៅជាប់ក្នុងព្រះរាជបុត្រាហើយក្នុងព្រះវោបិតាដែរ아멘 នេះហើយជាសេចក្តីដែលទ្រង់បានសន្យានឹងយើងរាល់គ្នាគឺជាជីវិតនោះនៅអហស្កលជីនិចទៅទទួលព្រះវិជមត្រាជាព្រះអង្គសង្គ្រោះអាមែនពេលណាយើងថាខ្ញុំជឿលឺព្រះយេស៊ូវគ្រីស្ទជាព្រះវិជមត្រានៃព្រះពេលប៉ាអធិដ្ឋានចាក់ព្រេងតាំងគឺយើងមានព្រះនៅក្នុងខ្លួនហើយពេលណាយើងនិយាយចឹងយើងមានព្រះវោវេដានៅក្នុងខ្លួនយើងហើយអូខេអញ្ចឹងអ្វីដែលយើងបានរៀន ឲ្យដកជាប់ហើយតោងជាប់ឲ្យໄວដែលព្រះវិញ្ញាណបស់សត្វបង្រៀនយើងឲ្យដកជាប់តោងជាប់មិនមែនមិនមែននិយាយថាខ្ញុំមានព្រះវិញ្ញាណបស់សត្វខ្ញុំបានរៀនហើយអឺរបស់ហ្នឹងជារឿងคล้ายๆជារឿងມັນពិតទេឥឡូវនេះខ្ញុំភ្លឺហើយឥឡូវនេះខ្ញុំច្បាស់ហើយហេយ៉ាងម៉េចនេះព្រះវិញ្ញាណបស់សត្វនាំយើងចូលទៅក្នុងសេចក្តីពិតបន្ទាប់មកយើងចេញពីសេចក្តីពិតយើងថាសេចក្តីពិតហ្នឹងជារឿងคล้ายๆយ៉ាងម៉េច តើយើងមានព្រះវិញ្ញាណបស់សត្វដឹកនាំទៀតអត់អត់មានទេព្រះវិញ្ញាណបស់សត្វនាំយើងចូលក្នុងសេចក្តីពិតហើយបើយើងបដិសេធសេចក្តីពិតហើយតើមានសេចក្តីពិតឯណាទៀតអត់មានទេសេចក្តីពិតនៅក្នុងព្រះយេស៊ូវសេចក្តីពិតនៅក្នុងព្រះវិញ្ញាណបស់សត្វការអស្ចារ្យគឺនៅជាមួយព្រះអង្គ ក្រៅពីនឹងគឺគ្មានទេអរៈវាចេះធ្វើដែរមែនអត់ទេក៏ប៉ុន្តែមិនមែនជាសេចក្តីពិតទេជារឿងស្ពិនភ្នែកជារឿងកុហកជារឿងបោកប្រាស់អូខេទាំងអស់អ្នកណាដែលទទួលពរិទ្ធបត្រាថាជាពរិទ្ធបត្រាណីព្រះនឹងមានព្រះពុទ្ធាគង់ជាមួយនេះហើយជាសេចក្តីដែលត្រង់បានសន្យានឹងយើងរាល់គ្នាគឺជីវិតអស់កលជានិច្ចក្នុង21 ជាមបានសរសេរផ្ញើម្នាក់រកគ្នាពីដំណើរនៃពួកអ្នកដែលណោមឲ្យអ្នករកគ្នាឲ្យវងវែងអញ្ចឹងប្រយ័ត្នក្មេងតូចតូចមានថាប្រយ័ត្នអ្នកជឿថ្មីអញ្ចឹងសបុតនេះដាស់ទឿនក្រែងលោវងវែងកុំជឿតាមអ្វីផ្សេងទៀតក្រៅពីព្រះវិញ្ញាណបស់សត្វបង្រៀនរីអែដំណើរដែលត្រង់ចាក់លៀបឲ្យមានថាម៉េចចាក់ប្រេងតាំង ពេលណាកូនឯងទទួលប្រេងតាំងហើយត្រូវយកកានឹងទទួលប្រេងតាំងនឹងកោរពប្រេងតាំងនឹងថាជាសេចក្តីពិតអូខេរីអើដំណើរតែត្រង់បានចាក់ប្រេងតាំងឲ្យនោះក៏នៅជាប់នឹងអ្នករលគ្នាជីពិតពេលចាក់ប្រេងតាំងហើយទទួលហើយអំណោយទានព្រះអង្គមិនយោវិញទេហើយអ្នករលគ្នាមិនត្រូវការឲ្យអ្នកណាបងរៀនពីកាឲ្យវិញទេ ឲ្យប៉ាប្រាប់ហើយថាព្រះវិញ្ញាណបောសុតបងរៀនអត់ចាំបាច់អ្នកណាទេព្រះវិញ្ញាណបောសុតបងរៀនពេលណាកូនឯងកាន់ព្រះកម្ពីព្រះអង្គបងរៀនជាមួយពេលណាកូនឯងទៅថ្វាយបង្គំព្រះអង្គព្រះអង្គបងរៀនជាមួយពេលណាកូនឯងស្ដាប់ព្រះមន្ទូលតាម YouTube តាម Facebook ព្រះអង្គបងរៀន បង្រ automatismen... ៀនស្របតាមបំណងផាតិនេះព្រះកំពឹងលើមនុស្សពឹងលើព្រះព្រះបង្រៀនយើងប៉ុន្តែមនុស្សភាកចានទៅទូទ្រេងតាំងទៅទូព្រះមានបោះសតហើយអត់អានគម្ពីរអត់ថ្វាយបង្គំអត់ស្ដាប់មេរៀនអត់ស្វែងរោគបងមានព្រះមន្តူថាអ្នកណាដែលគោះនឹងបើកអោយអ្នកណាឆ្ងល់បងអងឹងពញ្ញុលអ្នកណាដែលស្វែងរោគបងថាឃើញ អញ្ចឹងកូនឯងខំគោះខំសុំសុំអីសុំអាទិដ្ឋានអ្នកណាសុំនឹងឲ្យអ្នកណាគោះនឹងបើកអ្នកណារោគនឹងឃើញអញ្ចឹងពេលណាយើងមានព្រះវិញ្ញាណបរិសុទ្ធយើងត្រូវតែខំខំគោះខំរោគខំអាទិដ្ឋានខំស្វែងរោគខំគោះខំរោគខំអាទិដ្ឋានខំសុំអញ្ចឹងអត់ចាំបាច់អ្នកណាបងរៀនយឹងទេបន្តិច เตรียมទីឲ្យយើងខំប្រឹងខ្លួនឯងជាមួយនឹងព្រះវិញ្ញាណបូស័ព្ទព្រះមន្តူប្រងបញ្ជាក់ច្បាស់កម្រុតតាមមនុស្សកម្រុតតាមហោរាអូខេរីដំណើរតែตรงចាក់លៀបឲ្យចាក់ប្រេងតាំងនោះក៏នៅជាប់នឹងអ្នករកគ្នាពិតហើយអ្នករកគ្នាមិនត្រូវការឲ្យអ្នកណាបង្រៀនពីការអ្វីទេហ្នឹងប៉ុន្តែដូចជាដំណើរចាក់លៀបចាក់ប្រេងតាំងនេះ បានបង្រៀនពីគ្រប់ការទាំងអស់ការដែលទៅទទួលប្រេងតាំងប្រងបានបង្រៀនពីគ្រប់ការទាំងអស់ការបង្រៀនគឺមកពីព្រះវិញ្ញាណបោះសុតព្រះអង្គដឹកបង្រៀនយើងគ្រប់ការទាំងអស់បន្តែព្រះអង្គរងចាំយើងសួរព្រះអង្គរងចាំយើងរៀនព្រះអង្គរងចាំយើងគោះបងចាំឆ្លើយព្រះអង្គចាំយើងព្រះអង្គបោះចំហ៊ានរងចាំយើង យើងទេតែត្រូវអានព្រះបន្ទូលរបស់ខ្លួនឯងយើងទេដែលត្រូវអธิษฐานសុំប្រាជ្ញាមកពីព្រះយើងទេដែលត្រូវស្វែងរកព្រះភ័ក្ត្រព្រះអង្គខ្ញុំអត់យល់ខននេះខ្ញុំខំប្រឹងខ្ញុំអត់យល់នេះខ្ញុំអธิษฐานទៅព្រះវិញ្ញាណរបស់សត្វព្រះអង្គពយល់ប្រាប់ខ្ញុំមើលខ្ញុំបាននិមិត្តឃើញនេះខ្ញុំអธิษฐานជាមួយព្រះវិញ្ញាណរបស់សត្វកំរត់រោហៅរ៉ារត់រោព្រះវិញ្ញាណរបស់សត្វសិនបន្តខ្លួនឯងធំបើខ្លួនឯងមិនរត់រោព្រះវិញ្ញាណរបស់សត្វទេខ្លួនឯងមិនធំទេខ្លួនឯងនៅតែ នៅតែកូនតូចដល់ដែរកូនអាទិដ្ឋានថាប្រອងខ្ញុំចង់យល់ខនេះណាស់ខ្ញុំចង់យល់មេរៀននេះណាស់ប្រອងប្រាប់ខ្ញុំមើតើប្រອងចង់បង្រៀនខ្ញុំរឿងអីនេះនៅកន្លែងនេះចំណុចនេះអាមែនម្ដងទៀតឯដំណើរឲ្យត្រង់បានចាក់លៀបឲ្យចាក់ប្រេងតាំងនោះក៏ជាប់នឹងអ្នករអល់គ្នាពត់ ហើយអ្នករាល់គ្នាមិនត្រូវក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 ាឲ្យអ្នកណាបង្រៀនពីការអ្វីទេប៉ុន្តែដូចជាដំណើរចាក់លៀបចាក់ប្រេងទាំងនោះបានបង្រៀនពីគ្រប់ការទាំងអស់ហើយឲ្យមិនមែនជាសេចក្តីកំភូតទេគឺជាសេចក្តីពិតវិញនោះត្រូវឲ្យអ្នករាល់គ្នានៅជាប់ក្នុងទรงចុះតាមដែលដំណើរនោះបានបង្រៀនមក តទួលប្រេងតាំងនៅជាប់ជាមួយព្រះអង្គមានតទួលប្រេងតាំងហើយមានអនុណូតចែងទៅហោរាទៅប្រោះជំងឺដិនអរៈអួតខ្លួនថាខ្លួនឯងគ្រូហើយឲ្យគេសរសើរថាអូចេះប្រោះជំងឺចេះដិនអរៈអូខ្ញុំបានរៀនជាមួយតាវ៉ែនតាហ្នឹងទេអូខ្ញុំបានរៀនជាមួយនឹងហោរាហ្នឹងទេគឺព្រះអង្គបានចាក់ប្រេងតាំងឲ្យខ្ញុំផ្ទាល់ខ្ញុំដៅជាមួយអំណាចប្រជាស្ដាខ្ញុំអាហ្នឹងថាអនុណូតវិញអនុណូតវិញអាមែន អំនុតវិញអំនុតយើងគួរដាក់បន្ទាបខ្លួនដើម្បីឲ្យបានសេចក្តីពិតហើយហោរាមិនដែលអោបកោសគោនប្រអងមួយណាទេពេលណាចាស់ទុំហើយចេញទៅធ្វើគ្រូប៉ុន្តែបែកទៅដោយមេត្រីទៅព្រោះ Holy Spirit Generation បង្រៀនសិស្សឲ្យខ្លាយទៅជាគ្រូបង្រៀនសិស្សដើម្បីឲ្យចេះដឹកនាំគេឲ្យសិស្សហ្នឹងទៅបង្កើតសិស្សអាម៉ែន បើកូនប្រព្អងមិនទៀបខ្លួនកូនប្រព្អងនឹងបានពោលដែលមកពីព្រះបើកូនប្រព្អងមានអ umnut ប៉ောင်းហ៎អានឹងកូនប្រព្អងអាចបានពោលអីពីព្រះអង្គទេអាមែនអាមែនកូនប្រព្អងអូខេហើយឥឡូវនេះពួកកូនកូនតូចតូចអើយចូលនៅជាប់ក្នុងទ្រុងចោអាអ្នកជឿថ្មីកុំវេងអ្នកខ្លះខ្ជិលព្រះបន្ទូលមែនទេ ឯណាក៏ជាព្រមទូក៏តទូព្រមញ្ញានរបស់សត្វក៏អាចយល់ព្រះបន្ទូលហើយក៏វងវែងទៅតាមចរន្តនយោបាយរបស់និកាយរបស់គោលិទ្ធិរបស់ក្រឹតវិន័យរបស់មនុស្សក៏ទៅវងវែងតាមមនុស្សអោះហើយវិញព្រោះក៏អាចឆ្លាសព្រះបន្ទូលខ្លួនឯងហើយក៏អាចឆ្លាសជាមួយនឹងព្រះហើយក៏មានវិញ្ញាណរើបម្រាស់ឬក៏អនុនុតធ្វើឲ្យគាត់ឃ្លាតឆ្ងាយជាមួយនឹងការបន្តៀបខ្លួនហើយនឹងសក្តិបិទ្ធ ហើយគាត់បានបដិសេធមេរៀនពឹតគាត់បានបដិសេធព្រះបន្ទូលពឹតហើយគាត់ទៅតោងយកមេរៀនคล้ายๆហើយគាត់ថានឹងហើយជាសេចក្តីពឹតរបស់គាត់អញ្ចឹងកូនតូចតូចនឹងអ្នកដែលថ្មីនឹងអ្នកដែលថ្មីនឹងប្រយ័ត្នពងវែងតាមមេរៀនរបស់គេហើយអីឡូវនេះពួកកូនតូចតូចអើយចូលនៅជាប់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  ក្នុងត្រង់ចោតំបីការណាត្រង់លេខមកនោះយើងខ្ញុំនឹងមានសេចក្តីក្លាហានអត់ត្រូវការនឹងខ្មាស់នៅចំពោះត្រង់ក្នុងការដែលត្រង់យាងមកនោះឡើយបញ្ញាររគ្នាដឹងថាត្រង់សុចរិតនោះត្រូវតែយល់ឃើញថាអ្នកររគ្នាដែលប្រព្រឹត្តតាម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 សេចក្តីសុចរិតនោះគេក៏កើតពីត្រង់មកដែរអញ្ចឹងសេចក្តីសុចរិតគឺជំនឿបងនឹងការប្រព្រឹត្ត ចឹងអ្នកដែលខំជឿខំប្រព្រឹត្តគឺជាសេចក្តីសុចរិតហើយហើយដែលប្រងសុចរិតយើងក៏សុចរិតដែរយើងត្រូវឲ្យមានសេចក្តីសុចរិតនោះមេរៀនថ្ងៃនេះចម្ពោះមួយចម្ពោះពីរណាចម្ពោះមួយប៉ះធ្វើសេចក្តីសង្ខេបហើយចម្ពោះពីរគឺប្រយ័ត្នពេលណាយើងយល់សេចក្តីពិតហើយយើងមានព្រះវិញ្ញាណបោះសតដឹកនាំចូលទៅក្នុងសេចក្តីពិតហើយបែរជាយើង បោះបង់សិក្តីពុទ្ធនឹងហើយយើងធ្វើយើងថាសិក្តីពុទ្ធនឹងលែងពុទ្ធហើយអញ្ចឹងយើងទៅតោងអីទៀតបើយើងបោះបង់សិក្តីពុទ្ធនឹងចំពុខ២បង្រៀនយើងអំពីការចាក់ប្រេងតាំងណាចាក់ប្រេងតាំងនេះគឺជាការទទួលព្រះវិញ្ញាណបស់សត្វពេលណាយើងទទួលប្រេងតាំងគឺប្រេងតាំងនឹងហើយព្រះវិញ្ញាណបស់សត្វនឹងហើយគឺជាប្រ Ã ងជំនួយនឹងហើយនាំយើងចូលទៅក្នុងសិក្តីពុទ្ធបង្រៀនយើងទាំងអស់យើងអត់ត្រូវការអ្វីទេ យើងត្រូវការតែយើងខំប្រឹងឪពុកឋានវិញ្ញាណហោរានេះឬក៏ដុកទ័រប្រតថាំគាត់គាត់នៅតម្រង់យើងទេតម្រង់យើងថាត្រូវធ្វើនេះត្រូវធ្វើនោះជឿព្រះត្រូវតែអានព្រះបន្ទੂនេះស្វែងរកឯដោយគាត់ស្វែងរកព័ត៌មានស្វែងរករូបភាពមកបញ្ចូលច្បាស់ចេះមួយចេះពីរពេលណាយើងគោះព្រះអង្គនឹងឲ្យយើងឃើញពេលណាយើងខំរកព្រះអង្គនឹងឲ្យឃើញពេលណាយើងសុំព្រះអង្គនឹងឲ្យយើងជាមនុស្សអាក្រក់ ចេះសុំរកូនសុំអីយើងចេះឲ្យរបស់ល្អទៅកូនបើជោះបើតម្រង់តែប្រអងដែលគង់នៅឋានសួរបើយើងមិនបើយើងសុំព្រះមហានិយមបរិស័ទតែប្រអងមិនឲ្យទីឬអីអញ្ចឹងយើងសុំទៅប្រអងនឹងឲ្យហើយឲ្យរបស់ល្អថែមទៀតប៉ុន្តែរបស់នោះឲ្យស្របតាមបំណងប្រហハទេនីព្រះអញ្ចឹងគឺឧស្សាហ៍សុំឧស្សាហ៍រកឧស្សាហ៍គោះនោះនឹងបើកឲ្យពេលណាយើងទទួលព្រះមហានិយមបោះសុតគឺដូចឆ្នោះដែរឧស្សាហ៍រៀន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  ឧស្សាហ៍ស្រាវជ្រាវឧស្សាហ៍ទឹឋានឧស្សាហ៍តอมស្វែងរូបប្រអងឲ្យឃើញការយល់ចេះដឹងកោតខ្លាចព្រះព្រះអង្គនឹងចាត់វិញ្ញាណក្នុងការចេះដឹងវិញ្ញាណក្នុងការចេះដឹងនឹងជួយយើងក្នុងការរៀនសូត្រឲ្យឆាប់ចេះប៉ុន្តែបើយើងយកវិញ្ញាណក្នុងការចេះដឹងហ្នឹងតរៀនធ្វើកំភ្លើងនឹងឆាប់ចេះធ្វើកំភ្លើងប៉ុន្តែបើយើងយកវិញ្ញាណក្នុងការចេះដឹងរៀនព្រះបន្ទូលពិតយើងឆាប់ចេះព្រះបន្ទូលពិត អោប៉ុន្តែបើយើងយកវិញ្ញាណចេះដឹងហ្នឹងយើងទៅរៀនធွာនិងឆាប់ចេះធွာមែនតេពីព្រោះវិញ្ញាណក្នុងការចេះដឹងគឺជាប្រអងដែលជាជំនួយជួយយើងរៀនឲ្យឆាប់ចេះអ្វីដែលយើងចង់ចេះបើយើងចង់ចេះកសិកម្មយកវិញ្ញាណក្នុងការចេះដឹងហ្នឹងរៀនខាងកសិកម្មឆាប់ចេះកសិកម្មប៉ុន្តែបើយើងយកវិញ្ញាណក្នុងការចេះដឹងហ្នឹងមករៀនព្រះបន្ទូលពិតយើងនឹងឆាប់ព្រះបន្ទូលពិតអោបើយើងយកព្រះវិញ្ញាណ ក្នុងការចេះដឹងនឹងតើរៀនខាងនិកាយយើងឆាប់ចេះខាងនិកាយបើយើងរៀនខាងខុសឆ្គងយើងនឹងចេះខាងខុសឆ្គងឆាប់ចេះហ្មងប៉ុន្តែបើយើងយកវិញ្ញាណក្នុងការចេះដឹងខំប្រឹងរៀនព្រះបន្ទូពឹតយើងនឹងចេះព្រះបន្ទូពឹតអញ្ចឹងវិញ្ញាណក្នុងការចេះដឹងគឺជាព្រះដ៏ជាជំនួយជួយយើងក្នុងគ្រប់ការងារទាំងអស់ដែលយើងរៀនអញ្ចឹងកោតខ្លាចប្រដងយើងនឹងទទួលវិញ្ញាណក្នុងការចេះដឹងនឹង ហើយយើងយកវិញ្ញាណក្នុងការចេះដឹងស្រាវជ្រាវពររាមពឹតសេចក្តីពឹតរៀនពឹតអាមែនធម្មទិនបងតាមវិមុនកូនមួយវិញតើស្គាល់សេចក្តីពឹតហើយដោយសារអត់តួនាទីព្រះវិញ្ញាណបោសុតហេតុអីប៉ាមកប្រទេសកម្ពុជាប៉ាថាឲ្យអ្នកជឿព្រះយេស៊ូហ្នឹងអ្នកគ្រីស្ទៀនហ្នឹងបានសង្គ្រោះ ពីណាប៉ានិយាយអញ្ចឹងវាប៉ះទាំងគេគេថាគេជឿគេបានសង្គ្រោះហើយគេខ្វះការប្រព្រឹត្តទាំងឯងគេខ្វះព្រមញ្ញនបោះសុតគេអត់ចេះកោតខ្លាចព្រះគេនៅស៊ីផឹកគេនៅលេងល្បែងស៊ីសងគេនៅជេរប្តីវាយប្រពន្ធគេនៅជេរកូនប្រមាថមើងងាយគេនៅក្លែងស្រាក្លែងសាច់ឆ្កែគេនៅសាច់ឈាមគេគេនៅឲ្យសាច់ឈាមគេត្រួតត្រាលឺរាងកាយគេទាំងអស់អូខេអញ្ចឹង ខោរ៉ាដែលមកប្រទេសកម្ពុជាបន្តិចទៀតមានដុកទ័រប្រោទ tham មកជាមួយយើងនឹងធ្វើការជាមួយនឹងគ្នាដើម្បីបង្ហាញសេចក្តីពិតដើម្បីជួយដល់កូនប្រ아ងពីប្រុសគ្រាចុងក្រោយហើយមិនមែនជាគ្រាលេងសើចទេខេតអីពួកយើងទាំងអស់គ្នាដោយលោកគ្រូលោកគ្រូបងអ្នកគ្រូយ៉ាដែលគាត់លះបង់សេចក្តីសុខស្បានរបស់គាត់មកជួយបងប្អូនយើងនៅប្រទេសកម្ពុជាបើជាប្រទេសកម្ពុជាបដិសេធមើលងាយដល់ពួកគាត់ថាជាអ្នកបោកប្រាស់ថាជាអ្នកកុហក ហើយមេរៀនមិនត្រឹមត្រូវអឺហើយគាត់ខំលះបង់ជីវិតគាត់ដើម្បីមកចែកច່າຍមេរៀនមិនត្រឹមត្រូវគាត់ខំលះបង់ក្រុមគ្រួសារកូនគាត់ប្រពន្ធអឺកូនម្ដាយកូនសម្លាញ់របស់គាត់មកខំជួយដល់ប្រទេសកម្ពុជាឲ្យអ៊ូថាមិនត្រឹមត្រូវយ៉ាងម៉េចសូមឲ្យគិតពិចារណាការលះបង់ដូចហៅរ៉ាសុកិនគាត់លះបង់ដើម្បីអីដើម្បីជួយ ដើម្បីជួយប្រលឹងដើម្បីបတ်បងនៅប្រទេសកម្ពុជាអរមានចង់បានអីពីបងប្អូនទេហើយក៏មិនទៅទៅគោះទ្វារព្រះវិហារຫນមួយຫນមួយប្រមូលសមាជិកគេមកចូលនឹងដែរអត់ទេខំប្រឹងផ្សាយដោយខ្លួនឯងនៅចកាអំពើនៅក្រុមឆាត់ខៀវដែលជាដងវាយរបស់អ្នកបတ်ដំបងកូនប៉ាខំស្រែកទូបីជិនៅភ្នំពេញខំស្រែកទូបីជិនៅចំការខំស្រែកទូបីជិក្នុងទេសកកម្មណា ដើម្បីឲ្យកូនប្រដាងភ្លឺភ្នែកឲ្យទទួលព្រេងតាំងឲ្យទទួលព្រះវិញ្ញាណបស់សត្វឲ្យស្គាល់ព្រះវិញ្ញាណបស់សត្វដើម្បីឲ្យដើរនៅក្នុងអំណាចប្រជេស្តាឈប់ឈឺឈប់រអ៊ូឈប់ក្រឈប់វេទនាឲ្យស្គាល់សិក្ដីពិតពួកយើងលះបងដើម្បីអ្នកទាំងអស់គ្នាមិនមកបញ្ឆោតបោកប្រាស់អ្នកទាំងអស់គ្នាទេ នៅកាណាដានៅបូស្ទននៅអាមរិកមានផ្ទះនៅយ៉ាងស្រួលមានមន្ទីរពេទ្យមានក្រុមហ៊ុនកម្ដៅមានលានជិះមានអាហារគ្រប់គ្រាន់ចង់សាច់គោសាច់គោចង់បកងបកងចង់សាល់ម៉ុនសាល់ម៉ុនចង់ស្ដេកស្ដេកចង់ម៉ាកដូណាល់ម៉ាកដូណាល់ចង់ភីតសាភីតសាមានច្បាប់តម្លាប់មានគោរពសិទ្ធិមនុស្សគ្មានបញ្ហា យើងអាចធ្វើការញ៉ាំឆ្ងាញ់គ្រប់ពេលវេលាដូចសុកស្រួលអត់មានមុខខាំទៀតក៏អត់មានសត្វល្អិតអីមកវេទនាដែរសូមគូនប្រងឲ្យដំណ័យផងគូនប្រងលើសម្លេងលើវើលៗនៅពីក្រោយខ្នងអត់អ្នកគ្រូយ៉ាអ្នកគ្រូបូកំពុងតែច្រៀងសរសើរដំណើកប្រង live video សម្រាប់អ្នកណាសម្រាប់ប្រជាពលរដ្ឋខ្មែរលឺអត់លើវើលៗ អោយតម្លាយពួកគាត់ផងទូបីគាត់មកបំរើការងារព្រះអង្គនៅប្រទេសកម្ពុជាគាត់ខំមានកលែងរៀបចំដើម្បីអីដើម្បីសិកដីសក្សានរបស់ប្រទេសកម្ពុជានាំប្រលឹងវិញ្ញាណទៅนครឋានសួគ៌គាត់បែកពីម្ដាយពីរកូនពីរបងប្អូនពីរមិត្តភ័ក្តិសម្លាញ់របស់គាត់សូមអោយតម្លាយគាត់ផងចូលរួមមើលថែគាត់ផងយ៉ាងម៉េចនោះអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្ន ការដែលគេរិះគុណការដែលគេមើងាយសូមគន់ព្រះអង្គឲ្យតម្លៃអ្នកដែលខំបំរើការងារព្រះអង្គផងគុំផ្លែអធិដ្ឋានឲ្យហោរានិងបងប្អូនដែលជាអ្នកបំរើព្រះអង្គដែលលះបង់ទាំងអស់នឹងមកបំរើការងារព្រះអង្គនៅទីនេះអ្នកខ្លះធ្វើមិនបានផងហើយអង្គុយតរិះគុណគេ សូមអធិដ្ឋានដើម្បីព្រះអង្គបានប្រទានពរដល់យើងខ្ញុំទាំងអស់គ្នាទាំងផ្លូវកាយទាំងផ្លូវចិត្តទាំងផ្លូវធនធានថាវិការទាំងអស់ដើម្បីបំរើការងារព្រះអង្គតទៅទៀតសូមព្រះអង្គប្រទានពរដល់យើងខ្ញុំសូមគុំ ple អធិដ្ឋានឲ្យយើងខ្ញុំផងគុំ ple អធិដ្ឋានឲ្យពុកឋានវិញ្ញាណអាម៉ែនហើយប្រុងប្រយ័ត្នអធិដ្ឋានជាងគេខែ11នេះប៉ានិយាយរហូតដើម្បីប៉ាមិនចង់ឃើញទីក្រងលិចទេ អញ្ចឹងហើយប៉ាមិនចង់ឃើញទីហ្វុងតែកាចសាហាវនោះទេកាចសាហាវមែនទេហើយប៉ាប្រាប់ឲ្យកូនប្រអងអធិដ្ឋានទាំងអស់ពីព្រោះស ек រេតអធិដ្ឋានពួកបរិសុទ្ធមានអំណាចខ្លាំងណាស់អញ្ចឹងកុំភ្លេចអធិដ្ឋានរឿងហ្នឹងខែ11នេះអត់ទាន់ចប់ទេសូមប្រំទានពលបំថែមក្នុងប្រណីមព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនបាយបាយ